ក្រុមជំរាបសួរស្ដីបងក្រុមជំរាបសួរដល់អតិថិជនថ្មីចាស់ទាំងអស់គ្នារបស់ហាងប្រាក់សម្បត្តិកណ្ដុចជិះពេកពេកពេកសបជួបគ្នាម្សៅទៀតស្វាគមន៍សាជាថ្មីជាមួយនឹងការឡាយនិយាយអំពីសេវាកម្មបងរំលោះតែងដាច់និងវាយដូរម៉ូតូគ្រប់ប្រភេទចេញពីហាងប្រាក់សម្បត្តិជាមួយនឹងសេវាកម្មបងរំលោះដល់បងមិនចាំបាច់ចំណាយលុយកក់មិនចាំបាច់មានអ្នកធានាមិនចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់តម្កល់ឯកសារសិទ្ធិបងតុកបងយកម
tốt chứ cơ lên mong vô tới chi bàn tiền ơ mong vô tới pra pra bàn tiền ơ chú mùi đi hàng dương hàng prạc xâm bạp đại miên tì tăng nên nâng bọn đau phá lâu phá lâu xa ô rửa xây nâng lơ phá lâu phí đập buôn tế lên mà rồi kênh phá lâu mà rồi mà phải prâm xe và căm bong rầm lúc bị xe cứ rầm lúc đã bong mân chậm bạch trong nà lùi cọ mân chậm bạch miền nhẹ thần nế mân chậm bạch miền trô bình chấm mân chậm bạch đồng con ai cả xa xin bằng tốc có bong vô mà tô vô tại chị bàn rầm lúc yêu mê rời dạ tên mùi chân năm là hồ tạo đọt prâm chân năm ai bong chờ rửa bong chứ môi nàng tí tăng hàng prạ xâm bạch nơi nâng bọn đau phá lâu phá xa ô rửa xây nơi lơ phá lâu phí đập buôn tế lên mà rồi kênh phá lâu mà rồi mà phải prâm hàng prạ xâm bạch cách ai cả xa phí xa lạc bong nè rau xí bây dân lạc bong nhạc thơ vơ ca mân tha bong thơ vơ ca tốt thơ vơ ca thông rô xì tốt rô xì thông bong chìa ca mà có rung chạc ca mà có xâm nóng bà lý tài hiền bè âm bong thơ vơ ca tam hang tam karaoke tam xà la riêng tam bần tìm bếp tam bia cả đấn tam khlọc đồn trầy ớt bánh ha rùm lộ bong tặng áo bong vôn ok xúc đây bong chùm hiệp xô bong xâm lanh xô bong xe mà nhạc bong xe môi bà nế mình tham bông chị nè rò xì nè lộ đồ lộ áo ván chạp hôi lộ phá lái lộ tay lộ sạch lộ bởi chân lộ cả ai lộ tam xa tam tốc tam tết tam xe giả tê rộng lộ bằng được kia xô tham mặc hai bông phà mên bông tay tam xa mặt tập hiếp nâng lất tập hiếp rồi bỏ bông bông tạc kia bông mặc hai hai mặc hai hốc mặc hai chất mặc hai bánh mặc hai cây bông mặt đã bông ách rớt luôn bông bông rồi dạp phê bằng nâng bông bông bằng nâng khá nông mặc hai bông xa mặt tạc kia chứ bôi nâng xe và căm bông rầm luôn đây là xa ca xa ngắt do tại cái xa thơ trong lòng cục bì ở phố tố bông do mà tôi cho được chế chị ban mùi khai chẳng bằng lùi thêm nghe chút bông tài liệu con là phép rồi dạp phê bì chân em hai em chút bông là hốt ở đó bầm bầy một tòa tài mà đồn bông trong bông mà tôi mùi nè mà tôi mà tôi không mà tôi thâm ấy mà tôi mà chắc ô tô ông bì dạ đã lên chạy càng lên ok ập bành hè căn ai cái xa phí xa lạc bông rò xí ác ta xin nghe nó bán mối siêu phơi cổ xa mùi căn ai cái xa bây xa lạc bông thơ kế ác ta xin nghe nó bán mối siêu phơi cổ xa mùi trong xa lạc bao phạc hai mùi ác và căn ca nghiêng mộc rộ bò bông mân khoa thơ bông thơ ca tớ thơ ca thông rò xí tổ rò xí thông bông thơ ca rốt thơ ca ai cái chôn thơ ca chiêu mòn rực trịch ca bông xí chú nô tam hang tam karaoke tam bia cái đấng tam club rôm luộc bán tặng áo bò bôn bông chìa sân trê, bông chìa ca mà có rôn chạm, bông chìa nè à nà mai ọt bành hè. Ai ta bông mình pra chùm nấu khăn ông mà khai mà rõi hà sập đà la. Pra khai hà học xa mơn. Bông thơ mơ ca bông chắp bê mà khai cả lạc lăng rùm lũ bà này bông. Chà, căn ai cả xa bây xa lạc bông nè thừa ca. Át ta xin nghe nà bán mùi xa phơ khổ xa mùi chông xa lạc bài bạc hai mùi. Át chông xa lạc bông chạp châu phêc. Át lý khách bần chê bạc hai bông kho tam rõi dạ nó phải ở hà miên bóng tầm lành bóng tầm lê ngay na bóng mau ngày nâng chẳng kia bất bà hô sốc xa là tất tà tu ai kia xa bóng chia rèn rọt ngay tất tố bì mau tùm bọc bất là hô tà rò mau tùm bảy dục bóng nơi tía chuông nơi bà tục chuông bóng chộp lôi tà nìa kia chộp lôi ông ca chộp bóng lụa đầy bóng lụa tía bóng lụa tù sập bóng bàm được khi nha bóng tầm lành anh em phải ở xa mà khai bóng bạch sập là mà khai bông cảnh sập đồ la xe môi sân mà bông sầm lành ô hồ em cái lăng mình tên với bông tạc đi bông sầm lành môi nạ bông tình yêu ngày nào màu ngày nay chơi lệ bẹt mập để tí tự tù ạch xa bông hồ ngày ạch bật hàng tình yêu mà bông cục lệ hàng prạ sầm mặt khó tam rõ dạ lệ tù sập đập bì bập quân nơ lệ cớn bông chát cho phêch ôn dạ dạ nâng thua ca chơi lời tộp rô sập nụ tặng áo đã bông chọc đăng tay mà đồn ôi nghe nè cái classic cái nghe nè ôi nghe nè cái lưu cái lăng à bong bong nè tình ấy bong chết mau bong xâm lãnh chất chết phê tập đập tên xâm lập cả đại cái xa bong luôn râm luôn mà tôi đây bong xâm lôi chi chai luôn bánh ba lôi đại râm luôn mà tôi bong xâm lãnh lôi nè khăn ông mà tôi bong bong vô mà tôi tập hợp hế vô tỏ xì
គេយកតែមានប្រយោជន៍បងយកតែមានកក់ដៅបងលែងជ័យបងជ័យច្រើនលក់វិញបានលុយបងតដែលសាក់សិនបណ្ដឹងអូខេមកសាក់សិនបងស្អែកបិណ្ឌមួយឲ្យយើងអាយអើយស្អែកបិណ្ឌមួយឲ្យមានម៉ូតូជិះនៅអូខេអត់មានមកនេះបងបងមកនេះបងអូខេឥឡូវបានមកណាយើងបានបាន320ឯងចាប់បដហើយជាប់អត់ធុកមែនអត់មានអ្នកសែអូខេសែម្នាក់មួយបងអូខេងាយនេះលើកកន្លះម៉ោងមកបងតាគ្នាអូយអាចស្អែកខ្លាំងមែនតើបងប្អូននេះអូខេឥឡូវយើងសុំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគីគាត់ពីឲ្យ5បងសម្លាញ់អូយគាត់ពី5បងអានខ្លាំងមែនតើបងប្អូនតាគ្នាសែមួយសែមួយតាគ្នាបងណាអូយសែម្នាក់មួយបងតើនេះម៉ោងណាបងមកដាក់ឯកសារមកនឹងបងមកខែត្រឹមតែ$90ជាមួយនៅប្រភេទម៉ូតូកាវ៉ាសាគី7250អូយ$90ក្នុងមួយខែមកគិតចង្អាយមួយថ្ងៃ12,000បងអូយបានម៉ូតូ7250ជីអាមខ្លាំងអើអាមខ្លាំងមែនតើបងប្អូនតាគ្នាអូយសាច់ត្រូវត្រូវបងប្អូន7250បងជីបានមួយខែចាំបងលុយមួយខែ$90បងសលេងស្មូតសាហាវអូឆ្លៀតមកបងឆ្លៀតមកសម្រាប់ពីការងារសម្រាប់ពេលម៉ោងបាយក៏ឆ្លៀតបានដែរអូខេមកយកម៉ូតូឲ្យជីបងសិតពីអាហារលក់ជូនបងតម្លៃពិសេសអូខេត្រឹមតែ$3,000ជាង $3,000ជាងបងយកតែជីរុំលក់អត់ត្រូវការលុយក៏រក្សាការសម្ងាត់ដាក់ពាក្យខែ9ដាក់ពាក្យថ្ងៃហ្នឹងបាក់ម៉ូតូស្អែកខែ11ចាំបងលុយអូយលុយខ្លាំងមែនតើអែមខ្លាំងអូនបងតាគ្នា3,000ជាងមួយខែបង$90មកអែមអូយមួយថ្ងៃតែ12,000តែវាពេលឆ្នាំថែម8មុខមុខបានរបស់ស្លាកលេខពីលើមួយចង្អល់កន្លែងណាឆាតចូលពេកអណាចូលពេកបងសម្លាញ់អើចង់មកសិន900អត់អូខេចង់មកសែមួយមិនចឹងសែម្នាក់មួយបងសម្លាញ់សាត900បងសម្លាញ់ក្លីបហើយសូតន់សម័យខ្លាំងមែនតើអូយលោខ្លាំងមែនតើអាសង020មួយខែបងត្រឹមតែ$80ជាងបងតម្លៃវា2,000ជាងបានអាសង020យត់ជីបងបងជីបានមួយខែចាំបងលើកុំភ្លេចខតាមរយៈលេខទូរស័ព្ទទាំងអស់គ្នាបងប្អូនតាគ្នាអូយស្រស់ស្អាតខ្លាំងមែនតើឥឡូវយាយឡើងណាអូខេអូយអូយយាយគ្នាស្អាតប្លែកហ្មងអ្ហាអូយលោខ្លាំងមែនតើសបៃជើងកាយហំហានដល់ហើយណាអាយអូស្អប់ពីគ្រួបងប្អូនតាគ្នាអូយដាក់ប្រែកាវ៉ាស៊ីដាក់ប្រែនៅលើសោសិនសបៃតាសោក៏មិនសោខុបពីដែរបងអូយលោមែនតើបងនេះយាយឲ្យខ្លែកសិនពីក្បាលដល់ចុងជើងបងសម្លាញ់ជ្រើសរើសយកហាងប្រាក់សម្បត្តិជាជំរើសទី1មិនឲ្យបងខកបំណងឯចាអូខេកាន់ឯកសារមកដាក់មកបងកាន់ឯកសារពីស្លឹកបងអ្នករកស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារឯកសារខុបពីបងសម្លាញ់បងកាន់ឯកសារ3ស្លឹកបងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារចុងស្លឹកបើកប្រាក់ខែអូយស្រស់ខ្លាំងមែនតើអត់លុយក៏អត់ញ៉ាំធានាជិះម៉ូតូបានមួយខែចាំបងលុយចាំដល់ពេលណា900ស្លេងអែមអូបងសៀវមួយមកខ្ញុំប្រាក់100មកអាយអើយសបងសាហាវបងអែមខ្លាំងបងសិន900បងមើលមុខបងមើលមុខបងមើលរុកមើលរៀងមើលទឹកឆ្នាំនិយាយទៅសិនពីក្បាលដល់ចុងជើងបងស្លាញ់ឥឡូវមើលលឹកមកសិនទៀតមើលកន្លែងខ្ចីជាងគេបងប្អូនតាគ្នាគឺលឹកមកសិនហ្នឹងឯងអូយលឹកមកសិនបងអូយលឹកមកសិនបងស្លាញ់បើសិនជាប៉ះទឹកឆ្នាំសបវិញតាមរបៀបបើសិនជាប៉ះសើសំបីមកចុងកញ្ចក់សងបងធ្វើមួយជា10មួយជា10បងសម្លាញ់700លោកជួនបងតម្លៃពិសេសត្រឹមតែអូខេស្ទៀតសិនបងស្ទៀតសិនណៃអូខេមកការខ្លាំងណាខ្លាំងស្លាប់បងអែមខ្លាំងបងតាគ្នាកលិបឲ្យសូទាន់សម័យ classic សម្រាប់បងបងបរោបរោដែលគាត់ស្លាញ់ជាមួយនឹងលុបដាក់ម៉ូតូ7900គំភ្លេច7900បងរំលោះជួនបងក្នុងមួយខែត្រឹមតែ$100ជាង100ដុល្លារជាងបងសម្លាញ់លក់ជូនបងក្នុងតម្លៃពិសេស8,000ដុល្លារជាងអាយ៉ាបងតើទូបានម៉ូតូកម្លាំង 900cc ជាប្រភេទម៉ូតូក្រដាស់ពន្ធមិនទាន់ប្រើស្រុកខ្មែរម៉ូតូកុងកណោសិតសិត 100% ចាំឈ្មោះបងជាម្ចាស់ទី1បាសើបាញ់ឆ្នាំសោះបងមើលធ្វើជា10អូខេសងមួយបងវិញអូយអែមខ្លាំងវត់តាគ្នាកណោសិតពន្ធដាក់ឈ្មោះបងជាម្ចាស់ទី1បាសើបងប្រើប្រព័ន្ធ ABS ជាប្រភេទ Frank ចាប់1C2ប្រើប្រព័ន្ធបិទស៊ីសាំងទឹកបានធានា2ឆ្នាំថែម8មុខ$100ជាងបងចេះមិនស្ដាយលុយលុយនៅក្នុងម៉ូតូបងលក់វិញបានលុយដែរបានលុយបងដែរអីអើយអាមកមកដាក់គ្នាសិន900កក់200ដែរថ្ងៃនេះបានថ្ងៃនេះចាលេខ019មានបងលេខ019មួយខែបង$90បងសម្លាញ់សង020មួយខែបង$80ទៅមីអូយទំនើបមែនតើអូកលេខ50តងសម័យខ្លាំងមែនតើបងសម្លាញ់ចិត្តទាំងអស់គ្នាឥឡូវបានម៉ាណាយើង600ជាង700ជិះ COS បានណាអូខេស្ទៀបបន្តម្នាក់មួយបងស្ទៀបបន្តម្នាក់មួយប
ងសំឡាញ់អូនយ៉ាយ៉ាងនេះស្អាតខ្លាំងណាស់ហើយយ៉ាលុយកប់លូអាមខ្លាំងណាស់នេះគេស្អាតខ្លាំងហ្មងបើជើងកែងទេណាអូលុយខ្លាំងអូស្អាតខ្លាំងណាស់សុំ700វាយូឲ្យយ៉ាយ៉ាមកអញ្ចឹងអើមានស្ទៀកម៉ូតូម្នាក់មួយបងជាមួយនឹងប្រភេទម៉ូតូ COS អូអូកប់ខ្លាំងជាប្រភេទម៉ូតូអូហូលំដាប់ម៉ូតូតែម្ដងបងភ្នែកចុះភ្នែកភ្នែក2ភ្នែក2ទៀតបងភ្នែកមួយតូចភ្នែកមួយធំអូកង់ក្រោះទៀតអានខ្លាំងមែនតើបងកង់ក្រោះបងឡើងព្រៃអូខេឡើងខេចូលព្រៃឡើងខេតមកអែមបងសំណាញ់ជាមួយនឹងប្រភេទម៉ូតូកង់ក្រោះអូហូស៊ីអូអេជាមួយនឹងកាបង្ពាក់បងពណ៌មាសហុងសុយកាលេតុងសម័យអាយ៉ាអានបងគេបងលោកមកសំខ្ចីញ៉ាញ់ខ្ចីដល់យ៉ាយ៉ាអញ្ចឹងចាអាយ៉ាខ្ចីអូយអូយបងសំណាញ់ជាមួយនឹងប្រភេទម៉ូតូ COS អូអូយលុយខ្លាំងមែនតើបងសរីឆ្នាំ018បងស្រីបងប្រុសតាគ្នាបងស្រឡាញ់បងចង់បានបង្កាត់ឯកសារពីរស្លឹកបងអ្នករ៉ូស៊ីពីរស្លឹកបងអត្តសញ្ញាណប័ណ្ណមួយសភៅគ្រួសារមួយឯកសារកូពីឯកសារថតចម្លងអូហ្វូតូអូហូយអែម៉ាអូយលុយមែនតើអូយយ៉ាយ៉ាជីសំទៀតអូយអែមក៏គេបងខានខមមិនអែមម្ដងអូខេអូហូយអែមខ្លាំងមែនតើអូយអូយផ្នែកពីរសែនហើយឯងអត់ទាន់បានអត់ធូបអូខេស្នាប់ឲ្យលោកស្ទៀស្ទៀបងស្ទៀអេសែនហើយអត់ទាន់បានអត់ធូបនិយាយមានន័យថាម៉េចរៀបហើយឯងតែអត់ទាន់បានអត់ធូបចាអូខេបងមកឡាយជូនបងប្អូនសិនអូខេចាប់ចប់បានឯងបងចាប់ចប់បានឯងសែងខ្ជុំឯងហ្នឹងញ៉ាំឯងបងសែងបាត់មួយឯងយើងដាក់បាត់មួយបាត់ហើយដាស់មកដាស់គ្នាមកបានម៉ូតូយកជីណាបងដាស់គ្នាមកមកយកម៉ូតូយកជីអូខេមកយកម៉ូតូយកជីអាមខ្លាំងឲ្យបងសៀអេសមួយខែបងត្រឹមតែអូអូនមើលឲ្យចំមុខវាមើលអូខ្លាំងណាស់ណាបងមុខខាខ្លាំងមែនតើពួកតាគ្នាមើលផ្នែកសៀអេសដឹងហើយផ្នែកកប់ខ្លាំងមែនតើពួកតាគ្នាបំពេជាមួយនឹងបងប្រមាសកង់ក្រោះអូខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូសៀអេសស្រីឆ្នាំ018អូលុយបងអូលុយជូនបងក្នុងតម្លៃពិសេសត្រឹមតែ$53,000ជាងអូហូយ$53,000ជាងបងយកសៀអេសយកទៅជីបងជីបានមួយខែចំបងលុយយកទៅជីចាំបងមួយខែបងត្រឹមតែ$100ជាងតែប៉ុណ្ណោះបងសំឡាញ់អូយញាក់សាច់ធ្រធ្របងប្អូនតាគ្នាអូយសៀម៉ូតូម្នាក់មួយបងសៀម្នាក់មួយមកសុំ700វាយូឡើងវិញបានទេហេសាក់សូន20មួយខែបង$90សង់សូន20មួយខែបង $80បងសំឡាញ់ចាំទិញដុកយ៉ាយ៉ាបានតាំងមកបងឯហ្នឹងក៏បានមកស្អែកក៏បានយ៉ាយ៉ាចាំបងអូខេអត់បញ្ហាអូខេឥឡូវយើងទៅមើលជាមួយនៅប្រភេទម៉ូតូ KTM កែរៀងអូយដុកកែរៀងបងសំឡាញ់អូយញាក់សាច់ធូតធូតអែមខ្លាំងណាมันกลับมันกลิบมันไฮโซมันตอนสมัยมันย่อลุยบองเองที่4 5ឆ្នាំក៏នៅតែกลิบដែរបងតែតើតอนสมัยអត់ស្រាប់អត់បាត់ទៅណែបងប្អូនតាគ្នាអូយដូចពេលហាបងជាភាសាបងជ្រុលយកហាងប្រាក់សមាជិកចម្រើទី1គឺជាហាងដែលមានទំនួលខុសត្រូវជូនបងអូខេសៀមមួយបងសៀមមួយបងសំឡាញ់អូនសុំ700វីយូពីបងបងតាគ្នាអូខេសៀមសៀមបងបងសំឡាញ់អូនសុំបច្ចេកហាងប្រាក់សម្បត្តិមានទីតាំងនៅនឹងបណ្ដោយផ្លូវភ្លោកសាអូរុស័យនៅលើផ្លូវ2 14ស្ទះលេខ100កែងផ្លូវ125បងកាន់ឯកសារមកដាក់ពាក្យបងរំលោះបងដាក់ពាក្យជុំភ្លាមដល់រើសម៉ូតូភ្លាមរើសម៉ាសរៃរើសម៉ាសឡាញ់រើសមកពេញចិត្តពេញចិត្តចាំបងយកមិនពេញចិត្តបងគុំយកអូខេបងមកតាគ្នាចាជាមួយនឹងការបងប្រាក់បងជ្រើសរើសបងទៅតាមសមត្ថភាពនិងលទ្ធភាពរបស់បងជាមួយនឹងចំនួនឆ្នាំជ្រើសរើសខ្លួនឯងមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំយកខ្លួនឯងបងចង់យកប្រហែលឆ្នាំក៏បានដែរបងណាអូខេអត់បញ្ហាអីអូខេ KTM ដូចកែរៀងមិស្នែមកទៀតហើយបងសំឡាញ់ហើយពិសេសគឺតម្លៃតម្លៃវាពិសេសបងតម្លៃអែមខ្លាំងហ៎បងសំឡាញ់ចិត្តដល់គ្នាអូកាប់មែនតើបងលោជូនបងក្នុងតម្លៃត្រឹមតែត្រឹមតែដល់ស្លេងសិនអូអែមម៉ាបងគេបងអែមបងគេនេះដូចកែរៀងបងដូចកែរៀងបងសំឡាញ់អែមបងគេសុំ100,000បានប្រាប់តម្លៃអូខេ700វីយូសិនណាអីអូយតោះអូននឹងឆាយចំៃបងចាប់បណ្ដោយសៀមម្នាក់មួយមកបងតាគ្នាអូខេអូខេបងសម្លាញ់លក់ជូនបងក្នុងតម្លៃត្រឹមតែ$3,000ស្ដើង$3,000ជាងជីបានមួយខែចាំបងលុយមួយខែបង$90$90បងមកកាត់ជាងថ្ងៃ12,000បានមកទូល្អយកទៅជីចែកសម្លាញ់12,000លុយខ្មែរបងបានពេលខែ9បានមកទៅជីខែ9ខែ11ចាំបងលុយថ្ងៃណាបណ្ដោហាងប្រាក់សម្បត្តិចាំបងໃຫຍ່ຄະແນນດັກຍາຍຄະແນນឲ្យມື້ໆເກີ້ຫງາຍນີ້600 700ວິວນີ້ໂອເຄໃຫ້ຊໍທາງໃຫຍ່ນາບັດມາໂອເຄຫງາຍບ້ອງສັດຫຼາຍຊີບ້ານມາຂາຍຈະມອງລຸຍອັດແອບບໍ່ຂ້າວອັດແອບບໍ່ຂ້າວບ້ານຕາບ້ານ
ងអស់បងសម្រាប់ចិត្ត700វិយោជែកអែអូខេនៅខាងនេះនៅខាងនេះបងស្រីបងប្រុសតាគ្នាអូអតិថិជនពេញណែនហាងតែម្ដងបងប្អូនតាគ្នាអូខ្ចីខ្លាំងមែនតាអាំខ្លាំងមែនតាជាមួយនឹងប្រភេទម៉ូតូ Honda XR XR 250បងឡើងហ្មងហើយអាយ៉ាអើយមើលតាម៉ូតូបានទេណាអត់មានមើលឲ្យសេងទេណាកប់មែនតាបងសម្លាញ់ឈប់ជាមួយនឹងប្រភេទម៉ូតូ Honda XRជិះម៉ែបងសម្លាញ់កលាំងពីឲ្យហាបងជាប្រភេទម៉ូតូដែលពេញនិយមនៅក្នុងសម័យ2020អូលោខ្លាំងមែនតាជាប្រភេទម៉ូតូដែលទាន់សម័យម៉ូតូធនម៉ូតូកលីបម៉ូតូ Classic អូយ៉ាបងសម្លាញ់បើសិនជាបងជាបរោះបានគ្រប់គ្រងជាមួយអ្នកអែដឹងតាអែប៉ុណ្ណាទេណូជិះឡើងខ្លាំងណាស់ម៉ែបងសម្លាញ់ចិត្តយូកលែងសួយហាសួយតែបងសួយខ្លាំងតែម្ដងបងប្អូនតាគ្នាអូខេបាយមកឲ្យចំកាមេរ៉ាមកបងប្អូនអ្នកគ្នាអូលុយយោយោយោជាមួយនៅប្រភេទម៉ូតូហឹងដាក់ XR កលាំងពីឲ្យហាអាពីអាបងអូលុកម៉ាស៊ីនមកខ្ចីខ្ចីដោយយ៉ាយ៉ាអូខេខ្ចីនេះមកសម្លាញ់អត់ទាន់ប៉ះសៅទេតានាជូនបងតានាជូនបងស្រីមកប្រាប់តាគ្នាអត់ទាន់ប៉ះសៅទាំងយ៉ាយ៉ាអត់ទាន់ប៉ះសៅទាំង XR អូខេតានាជូនបងតានាតែម្ដងបងសម្លាញ់ចិត្តតាគ្នាអូលុយលុយក្នុងកបុកអែមខ្លាំងអបងតែយ៉ាយ៉ាអត់ទេបើទិញអូនបានអីអត់ទេបងអត់ទេបើទិញទៅចែកពេកពេកបានអីឲ្យគេមើលអូខេអាសង020សង020មួយខែបង80ដុល្លារបងសម្រាប់តាគ្នាថ្លៃវា2000ជាងនេះ27 50តិចទៀតចាំទៅយើងអូខេចាំមញ៉េអាឡូវចង់ឃើញម៉ូតូភ្នែក3ហ៎អូខេចាំបងភ្នែក3បងសម្លាញ់កលិតតនសម័យមកសំមិញខ្ញុំបានទៅដាក់ពាក្យឲ្យបងអូកូនច្រើនបងហេងហេងអូខេចាំស្ដាប់ទៅនឹងយកម៉ូតូតាគ្នាលោកអ្នកណាខ្លះមិនទាន់មកមកឥឡូវនេះមកមកបងស្អែកបាត់មួយឯងខ្ញុំជិះម៉ូតូទៅស្រុកតាគ្នាអូខេបងអើយមានម៉ូតូចាស់ចាស់អូជិះតែឯងទៀតសម័យនេះជិះតែម៉ូតូថ្មីទៅឡើងរិស័យបងអូខេបងជិះម៉ូតូលើកហុងស៊ុយខ្លួនឯងបងប្អូនតាគ្នាអូយលោកខ្លាំងមែនតាអូនម៉ាយ៉ាអូនម៉ាយ៉ាគេថាម៉ូតូផ្នែក3អីយ៉ាបងគេថាទូរស័ព្ទផ្នែក3ល្បីមួយឈុំឯងចាំបើមានអាផ្នែក3មួយទៀតតើល្បីប៉ុណ្ណាអូយលោកប៉ុណ្ណាបងអំធីផ្នែក3មិនមែនតែផ្នែក3តេតេណាផ្នែក3កាទៀតអែមខ្លាំងណាស់បងប្អូនតាគ្នាថៅប៉ាន់តែម្ដងបងប្អូនតាគ្នាអត់សំណែននាំជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអូខេសូនប្រមាណដឹងអត់សេរីចុងក្រោយបងអើយអូសូន20បងប្អូនតាគ្នាបងមួយខែមិនបានដឹងហ៎ដឹងអត់បងឥឡូវបានម៉ាណៃ900ចាំប្រាប់ថ្លៃ900បងចាំប្រាប់ថ្លៃអីសេះបងសេះថ្ងៃណាក៏យើងទទួលឯកសារបងចាំគេពុតពហុសិក្សាទឹកខ្ញុំបាន់ៗមួយរហូតដល់ខ្ញុំធំថ្ងៃសែនក្បាលទឹកក៏យើងទទួលឯកសារបងដែរទទួលរងសេះទឹកបងតនេះថ្ងៃណាបងមកថ្ងៃណាឆ្លៀតពេល10នាទីសម្រាប់ការដាក់ឯកសារបងលួងកាត់ពិចារណាឲ្យជាក់លាក់បងសម្លាញ់រំលោះម៉ូតូដោយបងសំលុយលុយនៅក្នុងម៉ូតូបងបងយកម៉ូតូនឹងយកជាធ្វើការជាតអុកស៊ីជាចាយលោកវិញបានលុយដែរយកមិនយកតលេងលបាយណាថៅហ៎យើងមិនយកទៅបំផ្លាញណាទៅហ៎អានឹងបានវាខាតអូខេអានេះយើងសំលុយតាអូខេហើយដែរបានខ្ញុំនិយាយថាសំលុយឡើងឲ្យបងមកមកខែ5មកខែ6ចូលទៅក្នុងម៉ូតូមួយនេះម៉ូតូបងម៉ូតូនឹងគឺជាម្ចាស់បងជាម្ចាស់កម្មសិទ្ធិអូខេលុយនៅក្នុងម៉ូតូមួយហ្នឹងបងសំឡាញ់យកទៅជីកទៅប្រផេះទៅបងយកទៅស៊ីអូខេយកទៅធ្វើការបងតាគ្នាបងចាំតាមេណាបងឡើងសំឡាញ់បងជីក4ឆ្នាំ5ឆ្នាំបងបានចំណូលច្រើនពីម៉ូតូហ្នឹងហើយបងលក់វិញចោះសល់លុយបងតារាយមានស្នែអូយលុយមិនឯកសារអត់មានអីប្របាអត្តសញ្ញាណបានសភៅគ្រួសារអ្នករកស៊ីយកតែឯកសារថតចំណងឯងអូយលុយមិនអត់លុយកក់សំបីតែមកកម្មប័ណ្ណ100មករៀលម្សិលក៏បងរំលោះបានដែរហាងនេះណាប្រាក់សម្បត្តិមានទីតាំងនៅនឹងបាត់ដោយផ្លូវភ្នំសាអូរស្័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125អត់ជឿសាក់សិនអត់ជឿតាមដំសិនអូខេឆាតចូលពេកបងសម្លាញ់ខតាមរយៈលេខទូរស័ព្ទ12000នៅលើអេក្រង់អូខេ12000ម៉ងគេនឹងបានម៉ូតូស្អែកមកស្អែកបានម៉ូតូខាងស្អែកបច្ចុប្បន្នមិនលើកក៏អេជិះបានតែខែច្រងដុយបានម៉ានអីយើងអត់ពីថ្ងៃ3តម្លៃបានចាឥឡូវបានម៉ានសិន9900ទៀងបងសម្លាញ់ផ្នែក3អូយអូយអែមខ្លាំងណាស់3000ជាង3000ជាងបងសម្លាញ់បងទទួលបានជាមួយនៅប្រភេទម៉ូតូយ៉ាមហាអឹមធីសេរី020អូអូសេរីចុះក្រោយរំលោះក្នុងមួយខែត្រឹមតែ90ដុល្លារមកធូរម៉ែ90ណា90ដុល្លារអូន90ដុល្លារបងគិតចង្អាយមួយថ្ងៃ12000យ៉ា1200012000បងចាយក៏អស់ទិញមហូបក៏អត់បានដែរអូខេបងបងសម
បងប្រែអូនលុយមិនបានជីបានមួយខែចាំបងលុយឥឡូវសួរតែចាំដល់ពេលណាចាំដល់ពេលណាបងសម្លាញ់អែមខ្លាំងណាចាំបងឯងចិត្តបងតលាក់ជាខមមិននៅតែជួងនៅបន្ទប់ជួងបងជាប់លើធនាគារជាប់លើការអត់បញ្ហាបងបានដូចគ្នាអត់លុយមកបានបងស្នាក់អត់លុយកក់កជីបានដែរអូខេអូនសុំប្រម៉ូសិន CB 150នៅខាងនេះបងអូសិតតែតម្លៃធូរធូរតម្លៃគ្នាឯងខ្ញុំមកតាគ្នាជឿទុកចិត្តលើហាងប្រាក់សម្បត្តិមិនឲ្យបងខកបំណងខាតពេលវេលាសុំបីតែមួយវិនាទីមកតាគ្នាកក់មិនតែបងស្នាក់អានេះគេហៅម៉ូតូអីបងប្អូនអូខេខមមិនម្នាក់ខ្លួនអានេះគេហៅម៉ូតូអីបងប្អូនមកបងស្គាល់លេខម៉ូតូអីដាក់អស់ដាក់អស់បងសម្លាញ់អើយលេខ CB 150 CB 150មានស្នេហ៍ភ្លើងបំភ្លឺផ្លូវជាមួយនឹងភ្លើងសុំផ្លូវញាក់សាច់អីយ៉ាបាញ់ចែកទៅឡើយបងឃើញភ្លើងសុំផ្លូវយើងពួកតាគ្នាបាត់មែនតើបងអានខ្លាំងតែម្ដងបងសម្លាញ់កប់រេរេញាក់សាច់តែម្ដងបងពួកតាគ្នាបាន CB 150 CB 150លូនជូនបងក្នុងតម្លៃពិសេសអូខេ10សលេងសិនអីអូយអូយអូអាមកអាមខ្លាំងបងពួកតាគ្នា CB 150 CB 150បងសម្លាញ់ចិត្តបងមួយខែ90ដុល្លារ90ឡាបងបងហ៊ានបងបានបងសាក់បងបានបងសាក់ទៅបងសាក់សិនបងសម្លាញ់មួយខែត្រឹមតែ90ដុល្លារមួយថ្ងៃ12,000នៅតែជួក៏បងបានហើយបញ្ហាបងចង់មើល CB 750ឯងមានណាមែនដងមានតាមានតាមួយខែបានទេអូខេស្អាតឥឡូវមួយខែនៅនៅឯបងចាំយូរហ្មងឯហ្នឹងតែបាន400យូរឯង400ហ្នឹងញ៉ាំអីទៅអូខេតែថ្ងៃណាបងមកថ្ងៃហ្នឹងនៅតែជួបបន្ទប់ជួលជប់លុយធនាគាររំលោះរក្សាការសម្ងាត់អត់ធ្វើការលុយកក់ហាងប្រាក់សម្បត្តិអូយលុយច្រើនមែនតើបងធនាគារ2ឆ្នាំចូលមកអត់មានប័ណ្ណធនាគារគុំដាក់ពីអូខេមិនបាច់ទេបងចូលមកមិនអត់មានប័ណ្ណធនាគារគុំទិញគុំអីបងចូលមកអត់មានប័ណ្ណធនាគារគុំវាយដងសួរតើសម័យនេះបងសម្លាញ់សុំមិនទៅទូសັບក៏មានប័ណ្ណធនាគារបងមួយឆ្នាំដែរចូលតម្រាំតែម្ដងចូលតម្រាំម៉ូតូតម្លៃ2000ដុល្លារ3000ដុល្លារ4000ដុល្លារបងទិញបើគ្មានប័ណ្ណធនាគារបងគិតយ៉ាងណាគិតយ៉ាងណាអើយគិតខ្លួនឯងអត់ខ្សែតើបងសម្លាញ់អត់មានទេមានតែអមេឃីងវីនណឺអូអិចអែអិចអែអិចអែតើមើលម្ដងទៀតអីចឹងអូខេមានបងបងសម្លាញ់នៅតែមួយឯណាអិចអែអូខេរុញរាន់កាន់ឯកសារមកបងអិចអែកំឡុងពីឲ្យហាមកផងតាគ្នាអូខេអូយអានខ្លាំងមែនតើបងសម្លាញ់ចិត្ត CB 750ចាំតិចបងទៅដល់ហើយអូនជិះអិចអែឲ្យអូនជិះ CB 750ជូនបងមើលអូយអែពីអាហាបងតម្លៃ3000ជាង4000ជាងមួយខែបង90ដុល្លារជាង100ដុល្លារជាងអូយចាក់ខ្លាំងមែនតើអែមខ្លាំងណាអូយសាក់សំតែម្ដងសំខ្លាំងមែនតើសម្រាប់បងបងបារោះបារោះបងណាសំសុំ20តម្លៃ2000ជាងមួយខែបង80ដុល្លារជាងអូយសាក់សំតែម្ដងអែមខ្លាំងមែនតើកាត់ឯកសារ2ស្លាប់មកបងកុំភ្លេចខលតាមរយៈលេខទូរស័ព្ទឥឡូវនេះដាក់2ប្រព័ន្ធនៅលើអេក្រង់បងសម្លាញ់លេខទូរស័ព្ទ12ខ្សែនៅខាងក្រោមខលមួយណាក៏បានដែរ12021បងបងមួយខែ90ដុល្លារមួយស្នែអូនអូខេចាំតិច CB 750បង CB 750អូខេយើងទៅរកជាមួយនឹងប្រភេទម៉ូតូ CB 750 CC តែម្ដងអូខេបងស្រឡាញ់បងចង់បានបងកាត់ឯកសារមកដាក់អូយកាត់ឯកសារពីមុខបងអ្នករ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភើគ្រួសារមើលកាមេរ៉ាអត្តសញ្ញាណប័ណ្ណសភើគ្រួសារចុងសន្លឹកបាវខែបងអ្នកធ្វើការអ្នករ៉ូស៊ីកាន់ពីមុខអត្តសញ្ញាណប័ណ្ណសភើគ្រួសារអត់ចុងសន្លឹកអលិខិតបញ្ជាក់ខែបងឆាតចូលភេទខលតាមរយៈលេខទូរស័ព្ទបងស្រីបងប្រុសតាគ្នាបងនៅផ្ទះជួលនៅបន្ទប់ជួលបងជប់លុយធនាគារជប់លុយអង្ការបងបានទាំងអស់បងប្អូនអមខ្លាំងមែនតើមកពួកតាគ្នាជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង750 750 CC អូយអមញាក់សាច់ធរធរមកពួកតាគ្នាអូខេ Winner 020 Winner 020មួយខែបង90ដុល្លារអមខេងមួយខែបង80ដុល្លារ020ដូចគ្នាបងសម្លាញ់នៅខាងនេះបងបងសម្លាញ់បងចង់បានបង្កាន់ឯកសារមកដាក់បងជិះបានមួយខែច្បាស់លុយអូយលុយខ្លាំងមែនតើ12021មួយខែបង90ដុល្លារបងសម្លាញ់ចិត្តបងគ្នាអូយជាមួយនឹងកម្រិតអកត្រាការប្រាក់ទាបការប្រាក់ទាបខ្លាំងមែនតើគឺ1.5 1.6 1.7 100ដុល្លារការតែ6000 1000ដុល្លារការតែ60000ផ្ដាច់ថ្ងៃណាឈប់គិតការប្រាក់បងថ្ងៃហ្នឹងចាប់ពី6ខែឡើងបងមានសិទ្ធបងផ្ដាច់ហើយបងសម្លាញ់តគ្នាអូយស្រស់តាំងខ្លាំងមែនតើបងសម្លាញ់អែមខ្លាំងមែនតើបងពលតាគ្នាមួយខែបងត្រឹមតែ90ដុល្លារជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង750 750មួយខែបង90ដុល្លារបងអូយស្ដាប់សលេងវិញសលេងញាក់សាច់អូយអូអូយអានខ្លាំងមែនតើបងប្អូនតាគ្នាកាប់ខ្លាំងមែនតើបងញ៉ាំសាច់តែម្ដងបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង750 750 CC បងមួយខែបង90ដុល្លារអត់លើសក៏អត់អ្នកធានាជិះបានមួយខែចំបងលុយបងណាអូយអានហ្នឹងដែរ
់បងនៅផ្ទះជួលនៅបន្ទប់ជួលបងជប់លុយធនាគារជប់លុយអង្ការបងជប់បងលួចដៃបងលួចតែបងលួចទូរស័ព្ទបងធ្វើការរោងចក្របងធ្វើការសំណង់បងជាអ្នកអនាម័យបងបានដូចគ្នាបន្តមកទៀតអំសុំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង 750cc បងមុនដល់គ្នាកម្លាំង2ឲ្យ5បងចាកម្លាំង2ឲ្យ5បងសម្រាប់ដល់គ្នាសារិសូ20អូហូយមកខាច់សលេងអែមរៀងលុយបងប្អូនតាគ្នាសុំសេឲ្យឡើងវិយូតាគ្នាបងប្អូនណាសេបន្តម្នាក់មួយបងសេសេម្នាក់មួយបងអញ្ចឹងមួយនឹងប្រភេទម៉ូតូទីបោះ250សេរីសូ20អូហូយភ្នែកមួយបងសម្រាប់តាគ្នាប្រើមិចស៊ីសាំងទឹកប្រើប្រព័ន្ធ ABS ចាប់មួយស៊ី2លោកជូនមកក្នុងតម្លៃពិសេសត្រឹមតែ5000ដុល្លារជាងតែប៉ុណ្ណោះអូខេ5000ដុល្លារជាងបងយកជាមួយនឹង CBO 020យកទៅជីបងមួយខែត្រឹមតែ100ដុល្លារជាងម៉ូតូនឹងកន្លងណាបងកន្លងពីអាហារបងស្រី020 5000ជាងមកណាអូខេកន្លងពីអាហារ50 CBO អមកន្លងតែម្ដងបងមកតាគ្នាបងស្រឡាញ់ចង់បានកុំភ្លេចហាងប្រាក់សម្បត្តិតាគ្នាបងមកកាត់កន្លងហើយបងតាគ្នាអូខេសាក់សំមួយនឹងកញ្ញាយ៉ាយ៉ាតាមម្ដងអមកន្លងតែម្ដងបងប្អូនណាដុល្លារជាងបងប្អូនតាគ្នាណាអូខេឥឡូវបងមកតាគ្នាចង់មើលម៉ូតូណាទៀតបងតលាក់ជាខមមិនបងឆាតចូលពេកបងខលតាមរយៈលេខទូរស័ព្ទតាគ្នាបងចាឥឡូវអំសុំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូ C 725អូខេ725ពណ៌ខ្មៅម្ដងមិញយើងមើលពណ៌សបងប្អូនតាគ្នាអូយស្អាតខ្លាំងណាស់ស្អាតខ្លាំងណាស់តើបងសេអើយយាយាមួយបានទេសេបតម្នាក់មួយបងសម្លាញ់មិនថាបងនៅផ្ទះជួលនៅបន្ទប់ជួលបងជប់លុយធនាគារជប់លុយអង្គការជប់បងលួចដៃបងលួចតែបងលួចទូរស័ព្ទបងជាកម្មកររោងចក្រកម្មករសំណង់អត់បញ្ហាបងប្អូនរំលោះបានទាំងអស់កាន់តែឯកសារ2ស្លឹកមកបងអត់មានអីបបាក់រំលោះម៉ូតូជិះឆ្អែតលក់វិញបានលុយដែរជិះបានមួយខែចំងលុយឯកសារ2ស្លឹកអត្តសញ្ញាណប័ណ្ណសភៅគ្រួសារឯកសារថតចម្លងអត់យកអសិញទៀតអូខេ3ស្លឹកអ្នកធ្វើការធ្វើការធ្វើទៅឲ្យតបងមានការងារធ្វើមួយខែកន្លះឡើងអូខេឲ្យតបងមានប្រាក់ខែ50 60ឬក៏150ដុល្លាររំលោះបានដូចគ្នាអត់ប្រកាន់ការងារមុខរបរអូយកាន់ឯកសារ3ស្លឹកបងធ្វើការអត្តសញ្ញាណប័ណ្ណពើមីអូខេសុភើគ្រួសារបងសម្លាញ់ចង់ស្លឹកបាយវិខែពើពិសីអត់ចង់ស្លឹកបាយវិខែលិខិតប្រចាំខែបងឆាតចូលភែកយ៉ាយ៉ាព្រះបងថាត្រូវធ្វើមិនអូខេអូខេបងណែឆាតចូលពេកបងសម្លាញ់យ៉ាយ៉ាចាំទៅឲ្យតបរាល់សំណួរទាំងអស់របស់បងប្អូនចង់ដឹងតែម្ដងអូខេឆាតចូលពេកចាត់ពេលអាហារបងអូយអមបងពេកជាមួយនឹងកង់តើ2ចាអមខ្លាំងមែនតើមុខកាច់សម្លេងអមរៀងលុយតឡៃធូមុខកាច់មែនតើបងអមខ្លាំងតាមម្ដងសម្លេងស្មូតទៀតបងប្អូនដល់គ្នាអូខ្លាំងមែនតើអូយសក់ហើយសក់កាច់អីយ៉ាអាយអូយអមណែលុយមែនតើបងថ្ងៃនេះប្រម៉ូសិនញាក់សាច់លោកជូនបងត្រឹមតែ3000ដុល្លារជាង3000ដុល្លារជាងបងយកម៉ូតូសិតពីអាហារម៉ូតូសិនតាំងពីសោឡើងបងតាគ្នាដឹកប្រេងកាវ៉ាសាគីនៅលើសោមិនមែនជាប្រភេទម៉ូតូជនម៉ូតូក្រេម៉ូតូសិង្ហបុរីសំបីតសោក៏សោសិនមិនមែនសោថតចម្លងសោកូពីម៉ូតូសិនបងម៉ូតូសិនតាំងពីសោឡើងបងតាគ្នាអគ្គពីអាហារមួយខែបង30ដុល្លារបងប្អូនអើមកខែបង100ដុល្លារជាងជាងកាត់សក់ជាងដៃជាងឈើជាងមាសជាងម៉ាស៊ីនត្រជាក់បងបានទាំងអស់អត់ប្រកាន់ការងារគ្លីកសូន8មួយខែមកបង80ដុល្លារជាងអាចារ្យពីអសាមួយខែមកបង80ដុល្លារជាងចង់ទីយ៉ាយ៉ាបានអត់បញ្ហាបងពេញក្នុងការឡាយអូខេពេញក្នុងការឡាយបានពេញផ្ទាល់អត់បានទេញោមបានអីចុះអាយ៉ាលោកអនឡាញរត់ផាសាប់រត់កំបីបងបានទាំងអស់បងប្អូនសិតពីអាហារ3000ជាមួយខែបង90ដុល្លារជាង90ដុល្លារជាងបងស្រឡាញ់បងចង់បានកាត់ឯកសារមកដាក់មកបំពេញក្តីស្រឡាញ់បងចាំដល់ពេលបងកំពុងតែអត់មានម៉ូតូជិះបងជិះម៉ូតូចាស់ចាស់ម៉ូតូស្ទក់ម៉ូតូចាស់ម៉ូតូហើយផ្សែងអូយម៉ូតូជិះតាណាក៏គេមើលដាច់ត្រាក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 ់ទៅអើយដូចជាអាធូដេអត់អ្នកកំពុងតែកាន់ឡាយជាដើមអូខេបងស្រឡាញ់ចិត្តជិះម៉ូតូថ្មីតើគ្នាលោករៀនសៃឡើងហងសៃជិះបានមួយខែចំងលុយយកទៅធ្វើការបងអូខេយកទៅដល់មានសុខភាពមានទំនុកចិត្តក្នុងការជិះជាមួយនឹងបំពេញក្តីសម័យបងធ្វើការហត់រស់ស៊ីហត់បំពេញក្តីសម័យខ្លួនឯងខ្លះទៅបំពេញទៅបងតនយើងនៅមានពេលតនយើងនៅធូរបានមួយខែបង5បង6បង7បង9តាមសមត្ថភាពបងអូខេបងបង
សម្រាប់អាយុ3ជាង4ជាងជិះម៉ូតូធំមកហើយតែចិត្តជាងជិះឡានកាដែរអូយអូយអូខេបងសម្រាប់ប្រម៉ូសិនទៀតអីយ៉ាលុយមែនតើឥឡូវនៅម៉ានយើងជិះជាមួយនឹងប្រភេទម៉ូតូនិនចា300ជូនបងមើលអូខេសៀវម៉ូតូម្នាក់មួយបងសៀវម្នាក់មួយបងសម្រាប់ជាមួយនឹងប្រភេទម៉ូតូកាវ៉ានិនចាកំឡុង300អីយ៉ាអានមែនតើអរំលោះបងជួម៉ូតូជួតទៅជិះបងជិះបានមួយខែចាំបងលុយអូយតែមាន2ឆ្នាំខែ8មកជូនអតីតជនចិត្តទៅស្រឡាញ់ជុកជុកតាគ្នាអូខេមកសេជុកជុកអូអមខ្លាំងអូបងតាគ្នាអូចេញម៉ូតូច្រើនខ្លាំងមែនតើនៅខាងក្រោយចេញខ្លាំងមែនតើច្រើនខ្លាំងមែនតើយើងចេញមាន5គ្រឿងក្នុងពេលតែមួយតែម្ដងអីយ៉ាកំពុងតែធ្វើការដំឡើងជូនអតីតជនបងឃើញហ្នឹងនៅខាងក្រោយនេះគឺជាកន្លែងដែលដំឡើងម៉ូតូជូនអតីតជនអញ្ចឹងបងស្រឡាញ់បងចង់បានកុំភ្លេចហាងប្រាក់សម្បត្តិមានពិតជូនបង 100% សេវាកម្មបងរំលោះដល់បងគ្រាន់តែកាន់កដាស់ឯកសារថតចម្លងកូពីបងយកម៉ូតូយកជីបានអូខេសិន300មានបងតម្លៃវា 6,000 ជាងខតាមរយៈលេខទូរស័ព្ទសូមមើលសៀអាម្ដងទៀតអូខេបងចាំមញ៉េបងណាអាចារពីអាហាមានស្នាប់ពេលដងចូលបងបងជួយចុចសៀ Like Page ម្នាក់មួយបងសម្លាញ់ជាមួយនៅប្រភេទម៉ូតូនិនចា300អូហូយលុយក្រាញ់មែនតើបងសម្លាញ់ចិត្តអូខេឥឡូវសូមអោយយាយជិះជុំគាត់មើលបន្តិចក៏តោះអូយាយទៅកប់ខ្លាំងមែនតើបងសម្លាញ់ជាមួយនៅប្រភេទម៉ូតូនិនចា300និនចា300បងសម្លាញ់ចិត្តទទួលនិនចា300បងសម្លាញ់ចិត្តស្នាប់ពេលដងរំលោះតាំងតាមមួយខែ80ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់80ដុល្លារជាងមកបាននិនចា300យោរជីបងជីបានមួយខែចំងលុយតម្លៃពិសេសជូនបងតាមម្ដងយើងលក់ក្នុងតម្លៃប្រម៉ូសិនជូនបងត្រឹមតែ2000ដុល្លារក្រាស់បងណាមកមុនបានមុនបងសម្លាញ់ចិត្តអូខេ COS ចាំមញ៉េបងសម្លាញ់អូយាយទៅកប់ខ្លាំងណាបងកប់ខ្លាំងមែនតើបងសេរីបងសម្លាញ់ចិត្តជាមួយនឹងកង់វាចារំលេចដោយពណ៌កង់ពណ៌ទឹកមាសពណ៌ងៅហេងពណ៌ហុងស៊ុយបងសម្លាញ់ស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូនិនចាកំឡុងនិនចា300បងសម្លាញ់ស្រស់ស្អាតខ្លាំងមែនតើបងសម្លាញ់ចិត្តអ្នកអូខេឲ្យដេវីតទុបអូដេវីតអូដេវីតអូខេឡើយឲ្យដេវីតទុបអូខេឥឡូវយើងជិះសៀអាវិញឲ្យលោជាងបងចាយើងមានជូនបងដោះតាមម្ដងមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកដឹកយើងមានជូនបងទាំងអស់តាមម្ដងអីយ៉ាឲ្យតួប្រុសឯងប្រុសចូលមកហើយស្នាប់ឯដងចាស្រស់ស្អាតខ្លាំងមែនតែនបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូនិនចា300បងសម្លាញ់ជិះឡើងខេតឡើងភ្នំយាយទៅមកអែមមកកប់បងសម្លាញ់ចិត្តអ្នកជិះថ្ងៃហ្នឹងខ្ជូតម្ល៉េះអូចង់ឲ្យអ្នកជិះមុខឬអ្នកជិះក្រោយថាឲ្យអ្នកគេណាថាឲ្យអ្នកគេណាអូយអែមខ្លាំងមែនតែនបងសម្លាញ់សូមបញ្ជាក់តម្លៃវាត្រឹមតែ2000ជាងរំលោះតាំងតាមមួយខែ80ដុល្លារតែប៉ុណ្ណោះបងមិននិនចា300យោរជីបងជីបានមួយខែចំងលុយទីសេសន20រំលោះមួយខែ100ដុល្លារជាងរំលោះដែររក្សាការសម្ងាត់បងមិនចាំបាច់ចំណាយលុយក៏យកម៉ូតូយោជីបានដែរបងសម្លាញ់ចិត្តស្រស់ស្អាតខាងមែនតែនបងសម្លាញ់អូខេម៉ូតូបន្តទៀតយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ CB 750cc បងសម្លាញ់ចិត្តអូខេ CB 750នៅខាងក្រោយពកហោមយើងហ៎អូខេបងរួមរាន់បងកាន់ឯកសារបណ្ដាប់បងបងសម្លាញ់ចិត្តមិនថាបងធ្វើការរងចាក់បងធ្វើការសំណងបងសម្លាញ់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលិសបងជាទាហានប៉ៃអឹមបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនឹងហាងយើងតែម្ដងអូខេនេះគឺជាប្រភេទម៉ូតូ CB កម្លាំង 750cc បងសម្លាញ់អូយអែមមែនតែនបងបងជីឡើងខេតឡើងភ្នំនិយាយទៅមកអែមចាមកអែមបងសម្លាញ់ចិត្តសាក់សំជាមួយនឹងចែកចែកយាយាក៏ដូចជាបងប្រុសដេវីតតាមម្ដងបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូ CB 750cc បងបងមកភ្លើងសុំផ្លូវអូខេឥឡូវសុំបោះភ្លើងសុំផ្លូវឲ្យគាត់មើលតិចក៏អែមខ្លាំងមែនតែនបងសម្លាញ់ចាភ្លឺច្បាស់ល្អតាមម្ដងបងសម្លាញ់ហើយដៃជើងក៏ដូចជារូបរាងចាលុកម៉ាស៊ីនដៃជើងនិយាយទៅខ្ចីមែនតែនបងសម្លាញ់ចាជ័យដូចអ្នកអង្គុយក្រោយជាមួយនឹងបងដេវីតតែម្ដងបងសម្លាញ់សិតជាមួយនឹងប្រភេទម៉ូតូ CB 750អូខេស្រស់ស្អាតខ្លាំងមែនតើបងតម្លៃវាត្រឹមតែ3000ជាង4000ស្ដើងបងចង់បានបងរੂរាន់បងកាន់ឯកសារមកដាក់រំលោះតាំងតែមួយខែ90ដុល្លារតែប៉ុណ្ណោះបងបងចំណាយត្រឹមតែមួយថ្ងៃ2ដុល្លារ3ដុល្លារលុយដុល្លារឬក៏លុយខ្មែរអូខេបងអាចធ្វើការដាក់ពាក្យបងរំលោះបានជាមួយនឹងហាងយើងដល់បងគ្រាន់តែភ្ជាប់ឯកសារពីសន្លឹកបងណារ៉ូស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារកាន់ឯកសារ3សន្លឹកបងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារលិខិតបញ្ជាក់ថាបងខតាមរយៈលេខទូរស័ព្ទមានចាចាយាយាគាត់អ្នកធ្វើការឆ្លើយតបរាល់សំណួររាល់ខមែនពុកម៉ែបងប្អូនទាំងគ្នាតែម្ដងអូយអែមមែនតើបងសម្លាញ់
ซีมีบังปอลหาสิบซีซีใจคลังเหมือนแตนสะอาดปีกบาดอจองเชิงบองสำลันยาวโอ้ยบองสะสมัยเมื่อบองแช่บองสั่นเชื่อบองเชี่ยบ่ร้องบองชีมาโตทอมวยบ้านใส่สะอาดเอาไปจากไปคอยตาลอยแบบปอนาบองสำลันจันกะเล็บหายโซตอนสมัยคลาสสิกกับสตรีดีดีบองสำลันจันชาบองรูร้อนบองกันไอกระซามมาดามาบองเชื่อมวยนั่งสมากรรมบองระบุได้เรียกสากาสมัยจุดบองส้มบะเจ้าเชื่อมวยนั่งปอกให้มาโตซีมีบังปอลหาระบุตั้งตามบุกหายมวยโดนตลาดเชียงใต้ปนนับบองสำลันโอเคมาโตบรรทุกเปลี่
ាញ់ម៉ូតូណាមួយនៅក្នុងកាឡៃអូខេបងអតិលក្ខជួយខមមិនប៉ុន្តែបងសុំជួយចិច្ចសៀឲ្យបងអ្នកមួយអីយ៉ាម្ដងបន្តទៀតជាមួយនឹងប្រភេទម៉ូតូ KTM ដូកែរៀងចង្គៀងប្រេកអូយលោយខាងមែនតែនបងសំឡាញ់កប់សេរីមែនតែនបងអូយលោយខាងមែនតែនសួយសាហាវបងសលេងសួយកប់សេរីរីជាមួយនឹងប្រភេទម៉ូតូដូកពីអាហាសារីកែរៀងចង្គៀងប្រេកបងសំឡាញ់តម្លៃវាត្រឹមតែ3000ជាងរំលោះតាមតាមខែ90ដុល្លារជាងជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវរួមសាអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កាន់ផ្លូវលេខ125ស្លាយយហោហាងប្រាក់សម្បត្តិអីយ៉ាស្រស់ស្អាតមែនតើបងសំឡាញ់អើយកប់មែនតើជាមួយនឹងប្រភេទម៉ូតូឌូកែរៀងចង្គៀងប្រេកបងជិះ2-3ឆ្នាំចាបងជិះ2-3ឆ្នាំជាង4-5ឆ្នាំក៏នៅតែកាលីបក៏នៅតែហៃសូក៏នៅតែទាន់សម័យ CB មកទឹកមានដងមានបងមានCB មកដឹកអូខេ CB ថ្មីមានទាំងអស់ជូនបងបងចង់បានបងរੂវ៉ាន់បងកាន់ឯកសារមកដាក់មកបងអូយចាលើកខ្លាំងមែនតែនកុំញាក់ខ្លាំងពេកធ្លាក់អូនយ៉ាយ៉ានៅខាងក្រោយលើហើយចាជីតិចតិចបាននេះស្នាប់បែដងស្រស់ស្អាតខ្លាំងមែនតែនបងសំឡាញ់អូយលើកខ្លាំងមែនតែនជាមួយនឹងប្រភេទម៉ូតូដូកែរៀងចង្គៀងប្រេកអូយស្រស់ស្អាតខ្លាំងមែនតែនបងសំឡាញ់ចាអូខេឥឡូវសុំកាត់មុខតិចមកអីយ៉ាជីដុកគ្នាមកអែមចាលោយខាងមែនតើបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូឌូកែរៀងចង្គៀងប្រេកបងសំឡាញ់ចិត្តស្រស់ស្អាតខ្លាំងមែនតើបងសំឡាញ់បងចង់បានបងរੂវ៉ាន់បងកាន់ឯកសារមកដាក់មកបងយកតែឯកសារកូពីឯកសារសខ្មៅឯកសារអូវតូឯកសារថតចម្លងបងយកម៉ូតូឲ្យជីបានអូយលោយខាងមែនតើបងសំឡាញ់ណាស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូឌូកែរៀងចង្គៀងប្រេកកំឡុងពេលអាហាររមួរតាំតាមួយខែ90ដុល្លារតែប៉ុណ្ណោះបង90ដុល្លារក្នុងមួយខែមកបានដូចពេលអាហារយាជីអូនកំញាក់ខ្លាំងពេកខ្លែអូនលើហើយអូខេតិចតិចបាននេះអូនសិត800សិត900មានជូនបងទាំងអស់ស្នាប់ឯដងអូក៏ថាអញ្ចេះឲ្យដេវីតជីតិចតិចបានហើយកុំខ្ទាក់ខ្លាំងពេកខ្លែអ្នកក្រោយអស់ហើយអូខេនិយាយលេងឯបងចាបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធបងសម្លាញ់មានកញ្ញាយាយាក៏នឹងធ្វើការឆ្លើយតបរាល់សំណួររាល់ comment ពុកម៉ែបងប្អូនតាគ្នាតាមដងបងឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរសាកសំតែម្ដងជាមួយនឹងបងដេវីតក៏ដូចជាចៃចៃយាយាចាសំគ្នាតែម្ដងជាមួយនឹងប្រភេទម៉ូតូដូចពីអាហារកដូចពីអាហារសារីកាយរៀងចង្គៀងបែស្រស់ស្អាតខ្លាំងមែនតើបងសម្លាញ់អូហូយលោយខ្លាំងមែនតើហើយមិនថាបងនៅផ្ទះជួលបងនៅបន្ទប់ជួលបងនៅកន្លែងធ្វើការបងនៅជាមួយបងប្អូនអ្នកភ័ក្រសាច់ញាតិក៏បងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនឹងហាងយើងហាងប្រាក់សម្បត្តិអូខេឥឡូវស្នំប៉ឲ្យជា HM មួយទៀតអូខេ HM មានម៉ូតូច្រើនទៀតដែលត្រូវបង្ហាញបងណាកុំធ្វើមុខចឹងណាអូដេវីតកុំធ្វើមុខចឹងអីស្នាប់បែដងអូខេឥឡូវសូមឲ្យកញ្ញាយ៉ាងយ៉ាដុកដុកដេវីតម្ដងហើយអូខេចាឥឡូវយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ HM HM ពីអាហារកំទើបងសម្លាញ់ស្អាតពីក្បាលដល់ចុងជើងតាមដងសម្រាប់ដៃជើងក៏ដូចជារូបរាងជាមួយនឹងប្រភេទម៉ូតូ HM ស្រស់ស្អាតខ្លាំងមែនតើបងសម្លាញ់ចិត្តអីយ៉ាម្ដងនឹងឲ្យឲ្យយ៉ាយ៉ាដុកដេវីតអូយដល់ឡើងអីហូយលោយខ្លាំងមែនតើអីយ៉ាលោយមែនតើបងសម្លាញ់តោះសំតែម្ដងជាមួយនឹងកញ្ញាយ៉ាយ៉ាតាគាត់ជិះជាមួយនឹងប្រភេទម៉ូតូចា HR2 អាហារ HR2 អាហារបងសម្លាញ់ចិត្តម៉ូតូកង់តឿអូយបងជិះឡើងខេតឡើងភ្នំໃຫយទៅមកអែមហើយមិនថាស្រីមិនថាប្រុសឲ្យបងម៉ូតូនេះស័ក្តិសមគ្រប់វ័យមិនថាស្រីមិនថាប្រុសមិនថាក្មេងមិនថាចាស់ស័ក្តិសមតែម្ដងជាមួយនឹងប្រភេទម៉ូតូ HR ម៉ូតូនេះបើសិនជាបងយកទៅជិះបងជិះឡើងខេតបងជិះឡើងភ្នំអូខេໃຫយទៅមកអែមបងកាន់តឯកសារពីសាលាបងអរស៊ីអត្តសញ្ញាណប័ណ្ណសភៅកាន់ឯកសារ3សិលឹកបងអ្នកធ្វើការបងសម្លាញ់អត្តសញ្ញាណប័ណ្ណសភៅកសាលិខិតបច្ចេកខែរំលោះដែលបងមិនចាំបាច់ចំណាយលុយកក់មិនចាំបាច់មានអ្នកធានាក៏យកម៉ូតូឲ្យជិះបានណាបងឲ្យដេវីតដូចយាយាវិញម្ដងមើលឲ្យទេអូខេចាំមើលម៉ូតូបន្តទៀតអីយ៉ាចង់ឲ្យគេអត់ឆ្កែមែនស្លាប់ឯដងអីយ៉ាអែមខ្លាំងមែនតែន
chưa muốn nâng phục phê mà tôi chè bông xâm lạnh sạc xong ta mà đông chưa muốn nâng trời chơi và giao quân là thua ca bằng hai chưa muốn nâng phục phê mà tôi chè xong và chè bông xâm lạnh ta lại viết lâm tật bây phòn chiếc muôn phòn chiếc dừng đến chung bông tặng ơ râm rùa tâm tay mà khai cao sức ta làm cao sức ta là khăn nông mùi khè bông ban ếch e bây ở hai giờ để chi bông chi ban mùi khè cho bằng lùi ếch e hào mạch miền bây phòn chiếc miền buôn phòn chiếc nâng cha bây ở lại viết bây phòn chiếc kho tam nhạc lệ chú xăm xe ở ai miếng nào phải đông xe mà nạ mùi bông xâm lạnh bông cho mà bông chui cho xe lạch phai cô mà nạ mùi chẳng bông rồi đuôi chẳng vai đôi chẳng ma mà tôi chứ chẳng ma mà tôi vô tập tập á cùng lịch hàng phật sập mặt ây da ôi lôi khăn mạnh tàn ok mà tôi bằng tôi biết dòng sông hai chung muốn nó phải mà tôi cao vào giữa ký sập bằng buồn nói chung khắp mơ tạm đồn bằng tay xong hai để viết bục dài dài mà đón chè ôi sạch sạch khăn mạnh tàn bông xâm lạnh chất chà ô rục riêng cả đôi chữ đầy chung cọp xử lý khăn mạnh tàn chung muốn nó phải mà tôi cao vào giữa ký sập bằng buồn nói bông xâm lạnh sập bằng buồn nói sạch bị mang đó trong trường tạm đồn bông xâm lạnh ơi cọp khăn mạnh tàn bông ôi cọp mạnh tàn bông xâm lạnh nha ôi vậy tôi cọp khăn hả bông cao và sự kỳ sập và buồn rồi sát bị ba đôi trong chương bông sầm lành rung lúa đai đẹp xa ca sầm ây da ồ mạch bông phố mà chơi cho thơ nhẹ nhẹ chẳng ok chưa mơ nó phổ phê mà tô cao và sự kỳ sập và buồn rồi bông sập và buồn nói tại lại với phòng bảy con chương bông sầm lành đây chương có đôi chưa rút riêng giải tất em mạnh tàn bông sầm lành em mạnh tàn bông sầm lành chân nâng cha bông miên bông sầm lành ếch ép bịa ha miên sôn bốn miên sôn phé miên sôn và bao trong ban mùi nam mà giờ mùi nâng sập bằng buồn nói miên bông bật ta đi sân ơi sân buồn nói bông sầm lành đi bông sân buồn nói sân bay ơi có miên chun bông này chưa mưa nước rộp hay mà tàu cao qua sự kỳ sập bằng buồn nói ta lại viết tâm tai bầm bay phòn chiền rung đua tâm tai mùi khai mùi rồi lại chiên tai của nó bông mang sập bằng buồn nói giờ được chi bông chi ban mặc hai cho bằng lôi bông sầm lành sạc xong tai mà đong bông sầm lành chân chưa mưa nước rộp hay mà tàu cao qua sự kỳ sập bằng buồn nói ta lại viết tâm tai bầm bay phòn chiền mà sân chợ bông trong bông rồi mua bông cho ai cả sao pin sập lắc bông là nó xí áp tạo sinh nhật bông sập hơi của xa căn ai cả sao bay sẽ lọc băng hạt vừa cá áp tạo sinh nhật bắn sập hơi của xa cả đảo bị chè bạc hà thua ca sầm nóng thua ca sao lại sắc cùi vùng riêng phải đi thể hiện phải âm được buộc bàn được kia ok sọt xa khang mạnh tên cặp khang mạnh tên bóng sầm lạnh chưa muốn nó phải phải mặt tô cao và sự kia sẽ phải muốn nói hai con tơ biết cú tùm được khang mạnh tên bóng sầm lạnh con tơ tùm được khang mạnh tên bóng sầm lạnh chân pra pra buôn ABS frang chập mùi xì phê chà lọc mà sân đầy chương để tức xoay khang mạnh tên bóng sầm lạnh rung lúa tâm tay mà khai mùi rồi tài là chiêng tay của nó mùi rồi tài là chiêng khăn nông mùi khai bóng ban sợ bằng buồn nói giờ là chi bóng chi ban mùi khai cho bóng lùi rung lúa dừng mê rồi dọc đêm mùi chân năm do tập làm chân năm bóng trong do bằng mạng chân năm ạch bằng hai bóng ok mà tôi bằng tốt đây dựng sâu bằng hai chú mùi nông phẩm hay mà tôi CRFP ở hàng sắp CC bóng xâm lạnh chân ok xin mẹ bóng buồn để có trong ban mà tôi để chi trong ban mà tôi dựa tập tập ra bóng chi liệt bê đàm một tí mà bóng hay ni cứ chia sạc ca một hiệp đã ở đây chung các bạn mà đã biết đôi chương một đoạn mà tôi chưa muốn là hàng dưỡng tòa tay mà đoạn bóng xâm lạnh chân tục bình nàn hàng tay mà đoạn chưa muốn nâng xa và cầm bật rùa mình thả thằng ngày bóng này bóng chân thằng ngày bóng thằng ngày thòm bà đá thằng ngày sốc thằng ngày sai thằng ngày tân vì mong phòng bóng bật là hốt đá mong phòng bởi giúp tụi ai cả xa bóng rõ thằng ngày bóng căn ai cả xa bà đá bóng do mà tôi ở chi bóng khơi nhà bóng ni cứ chưa xa cầm bật hiệp bóng khơi nhà sài cái bóng chân xa đạo bóng bóng này có tùm nếp vì ca nghe bóng hai chân liệt bê đập một tim mà bóng chân chân liệt bê đập một tim mà do mà tôi ở đây chi chân muốn nâng xa bà cầm bóng rõ đại chốt đã ai cả xa nghe gì bóng miên lôi cho rô mập hay bị rõ này đầm lại mà tôi bóng là ai cả xa phép bóng do mà tôi dân dùy phim ấy da vùng quá ơ ok chân muốn nâng bà phê mà tôi C.O.A ô hồi lôi khăn mà ta bóng xâm lạnh ơi ấy da anh ấy nhạc khăn bỏ cái ấy da ôi lôi khăn mà tên nha tích tích ban này ôn giặt chú dạy nha ok chưa muốn nó problem mà tô CRS khả năng bây giờ hai bông xâm lanh cha con cro con chi lăng phân ông lăng khai dạy tâm em bông xâm lanh phân này tui mua thông mua phân này xả lẻo bông xâm lanh ôi lôi khăn mà tên chưa muốn nó problem mà tô CRS cha cóp xử lý khăn mà tên lục oxy miễn sản phẩm bệ đông chạm tình a xăng xô nọ phai đồng mùa mặc hai bài xâm lanh rùm lùi dùng mưa rồi dọc bên buổi chân năm đo tập làm chân năm cho nẹ khói bao mặc hai mạch ô hô nẹ khói ắt bong hay bong chè nẹ khói chưa xịt áp chà bong hay bong tâm mặt tôi bong tâm tay mặc hai mùi rồi tại chưa xin muốn đâu profile mặt tôi CRS bong tâm này chân ok chưa muốn đâu profile mặt tôi CRS rùm lùi tâm tay mùi khai
100 ដុល្លារ ក្រាស់ តែ ប៉ុណ្ណោះ បង សម្លាញ់ ម៉ូតូ នេះ បង សម្លាញ់ សិត តែ លំដាប់ ហៀ ហៀ ចា លំដាប់ ចែចែ ដែល គាត់ ចង់ បាន ជាមួយ នឹង ប្រភេទ ម៉ូតូ ដែល ទំនើប ម៉ូតូ ដែល ទាន់ សម័យ ម៉ូតូ ដែល ក្លាសសិក ជាមួយ នឹង ប្រភេទ ម៉ូតូ CRS 250 សេរី 018 សេរី ចុង ក្រោយ រំលោះ តាម តាម 1 ខែ 100 ដុល្លារ ជាង សូម ម្ចាស់ ម៉ូតូ កណ្ដោះ 10000 ដាក់ ឈ្មោះ បង ជា ម្ចាស់ ទី 1 មិន ថា បង បង រវល់ មិន ថា បង វាយ ដូរ មិន ថា បង ចង់ ទិញ ចលុយ សិន យ៉ា យ៉ា ថ្ងៃ នេះ ឡើង ខ្ជូត បង bong ơi bong nà riêng ok bong nà riêng bạch thai ôn chẳng là bè đường ôi kê xa rửa ngay nâng á bởi xa ngày nó hát xa chẳng biết rửa ngay nó hát xa mẹ bong chè chẳng xe bong bong để cột xong ban mà tôi vô rồi chi chẳng ban mà tôi vô tập rạp ra bong cùng phê chưa mua đàn hàng bạc xa bát bong kho tam rồi dạ lê trụ xăm tiết đọc bi bà bong nở lơ ếc rong bong chạp chụp hình Facebook page ไปไปชม มีชัยชัยยายาควรจะធ្វើការឆ្លើយតបរាល់សំណួររាល់ខមមិនពុកម៉ែបងប្អូនតាគ្នាតាមម្ដងមានលុយចូលរួមមកពាន់ថែមយាយាអត់អើយអូយអូខេបងកក់មកពាន់ដាក់ព្រាមយកព្រាមឲ្យបងទៅព្រាមតែម្ដងបងចម្លាញ់ឲ្យយាយាទៅបងតែម្ដងបងសម្លាញ់ចិត្តចាឲ្យទៅព្រាមជីម៉ូតូណាបងចា Edivim រហាមមាននៅក្នុងស្តុកអត់មានហៀមមាន Edivim រហាមមានបងសម្លាញ់ណាតម្លៃវាត្រឹមតែ sai chiêng rồi bố tâm tay một khai mùi rồi ta đã chiêng tay bà nó ấy giá mấy bữa thôi chứ tôi nhẹ nhẹ chẳng nè mà cho chứ tôi nhẹ nhẹ chẳng ai nhẹ khỏi tôi mình chẳng tuần ôi sao sao một cái này vậy man ok ốc con bong xàm lạnh xong ơi mơ mơ mà tôi kia tiếp bong bong tại chưa không ăn bong chui chân xe bong mà nè mùi màu bong xàm lạnh mình tham mà tôi mình tham mà tôi thông mình tham mà tôi thông mình tham mà tôi bật tật bong xàm lạnh chất bong ăn và cả đọc tiếp bong rầm ruột màn tỏa cho mùi nàng dương nịch là scopy ADB mà tôi mà tôi thông mà tôi thông mà tôi bật tật dương miên chung bong những áo bong xàm lạnh chất ok mà tôi bằng tốt tiết dương xô bằng hành cho mùi nào phải mà tôi xì bảo xử lý xô nó phải chung cọc mơ tay mà đồng bong chong ban bong rung loan bong can ai cái sang mà đã bao bong sầm lạnh mân tha bong thua ca tôi bong thua ca thôm bong rò si tôi bong rò si thôm hai dương mình mẹ mình ta mà tô thôm mấy bong sầm lạnh cha group tập hết mà tô tôi thôm mân tha mà tô tôi mân tha mà tô thôm mân tha mà tô mấy mân tha mà tô mà tất dương miền trung bong tại bong tâm tai mà khai ha mà khai hốc mà khai chất mà khai bay mà khai cay mà khai mà rồi tất tam sầm mặt phiền ở bong mân tha bong thua ca rong chạm bong thua ca sầm lạnh bong chỉ nè anh em ai bong chỉ sau này sau co làm đủ bàn này ai ya để xong hai David khăn đầu mục tích mà chăm ao dài này ô hồi lôi khang mình tên bong sầm này chưa muốn nó phổ mặt tô si bà o cứ chưa phổ mặt tô đai tùm nợp mặt tô đại toàn sầm mai mặt tô đại classic si bà o xe đi xô nó phải xe đi chong khao bong sầm này chật ai ya ôn pro nhẹ tình tích bàn này ôn nhẹ tình tích bàn này ôn nè scopy xô nó phải mua bong sầm này scopy xô nó phải mua rồi mùa khai cao sập là ca ba bây giờ mình sẵn bè đông kho tam rồi dạ lên tù sạp bong chà chô phê ok xa xong tay mà đông chưa muốn nó bong David cơ đôi chưa cả nhà dài dài chưa muốn nó phổ mặt tô si bà o bia ha xe đi xô nó phải xe đi chong khao đại miên bạch chai cái tê tùm nơm prao prapon ABS frang chập mùi xì phì prao bạch xì sang tênh ô hồ chay khang mẹn tên bong sầm lạnh xông xa xất xông xa xả lên nâng cha bây giờ ok bong chăm tịch bong dinh ớt khang phó nô bong mãi lê ngay bong sầm lạnh khang phó xưa là nó dinh ớt ôi đắng ngay bong ơi khang phó ớt dinh em mà tớ bong ơi mà khang xây tình nỉa ao ý tình nỉa tất nam chôn xa bị các bạn đó chưng chưng tay vào đó bông sầm lạnh bậc thang phó hợp đăng hay bông cha xin mình xin tỏ xạ dần ok chưa mua năng phẩm phê mặt tôi xin bảo xí bảo ơ xa đi xô nó phê xa đi trong cao đây cứ chưa phẩm phê mặt tôi đàn miên phá chai cái tê tổng nước cha chưa mua năng phẩm phê mặt tôi nít đá tại lại viết lâm tạp pram quan chiêng rung lô tâm tay một hai mùi rồi tại lại chiêng tay vào nó bông sầm lạnh ok ai mơ đài hạt bông ok mà bông mà mơ mà xa mà xua qua mình xin các bạn đẹp bông chai chai dạy dạy con đang chăm nơi tí ni chăm là hàng phạm sập bạc tay mà đoàn bông sầm lạnh ông chỉ cái môi tư ư chào bà đây chào bà đây nào bè đông ôi bà ông chỉ cái kia ơi à tê nào bè đông ok bà tô bằng tốt đây xô mà hàng cho môi nó bà phê mà tô xí bì bằng bà là hà mẹ chè ông nhỉ nhí nè chè mẹ chè ông nhỉ nhí nào bè đông ở đây lẹ bong chở này nghe là ngon trong lẹ bong mà to tí đây bong sầm này nha cha trong bong kho tam rồi dạ lên túi sáp bong hạt châu phê mặt tham mà to tôi mặt tham mà to thùng mặt tham mà to thay mặt tham mà to tất dương miền trung bong chở tam mà đồng anh em miền bong em sẽ cầm miền đây chan châu phê đã ca cả bong bong trong ban bong ru ruột bong căn ai cái sao là ai ya ôi hồi sầm này cứ thông khang mình tan ai ya chạm đục ôn tơ riên ôi hồi cọp khang mình tan bong sầm này xong tam đông chưa muốn nó phổ phê mà tô CB cầm lắng phổ phê là hà
ំផុលអា 50cc បងសំឡាញ់អីយ៉ាកាយខ្លាំងមែនតើបងសំឡាញ់រូបរាងទៅជាដៃជើងនិយាយទៅអាមកបងចាំងកប់សេរីរីកប់ខ្លាំងមែនតើបងស្អាតពីក្បាលដល់ចុងជើងតែម្ដងបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង7អា5បងប៉ុលអា 50cc បងសំឡាញ់អូយអាមខ្លាំងមែនតើបងសំឡាញ់ចិត្តថ្លៃវាត្រឹមតែ 3,000 ជាងរំលោះតាមតាមួយខែចា90ដុល្លារជាងតែប្របង90ដុល្លារជាងបង CB 7អា5យរជីបងជីបានមួយខែច្បងលុយមិនថាបងធ្វើការរងចាក់បងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបងរៀនបងជាប៉ូលីសបងជាទាហានប៉ៃអឹមរំលោះបានទាំងអស់យ៉ាយ៉ា Freshy Sugar អី Comment ជាអសខ្មែរទៅស្នាប់បេដងអើយណាបេដងអូខេចាម៉ូតូបន្ទាប់ពេលយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ CB 150 Series 018បងសម្លាញ់បងជួយចុច Share ឲ្យយាយយ៉ាម្នាក់មួយបងសម្លាញ់អីយ៉ា Share ឲ្យអូខេឥឡូវជានឹងសិនក៏បានណាអូខេអត់បាច់ហើយជានឹងជូនគាត់មើលហ្មងអាអូយស័កសមតែម្ដងបងសម្លាញ់ចិត្តស័កសមជាមួយនឹងចែកចែកយាយយ៉ាតែម្ដងជាមួយនឹងប្រភេទម៉ូតូចា Kawasaki Z2 5អីយ៉ាអែមែនតែនមើលណាក្រៅបណ្ដឹងថាទូញញ៉េបញ៉េបហ្នឹងអូខេគេខ្ជិះខ្ជួលឃើញហីគាត់ថាឃើញបាយណាក្រៅទូញញ៉េបហ្នឹងអីយ៉ាចាប់អរហើយអូខេបងសំឡាញ់សូមបញ្ជាក់ជាមួយនឹងទីតាំងហាងយើងនៅនឹងបណ្ដោយផ្លូវលំសាអូឫស្សីនៅលើផ្លូវ214ផ្ទះលេខ100កាន់ផ្លូវលេខ125បងសំឡាញ់ចិត្តអីយ៉ាអែមែនតែនបងសំឡាញ់ចិត្តស័កសមជាមួយនឹងចាយចាយយាយាតែបងជាមួយនឹងប៉ប៉េម៉ូតូ Kawasaki Z2 5 Z2 5តម្លៃវាត្រឹមតែ3000ជាង3000ជាងរបស់ត្រឹមតែ190ដុល្លារជាងតែប៉ុណ្ណោះអូខេឥឡូវយើងសូមបង្ហាញជាមួយនឹងប៉ប៉េម៉ូតូ CB 150ជូនគាត់មើលតែម្ដងអូខេបងសំឡាញ់បងចូលមកបងជួយចែកសៀឡាយផៃបងម្នាក់មួយមកបងសំឡាញ់ចង់បងរមូម៉ូតូចង់បានម៉ូតូយោជីចង់បានម៉ូតូយាតប្រាប់ប្រាស់បងកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបកខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់អូហូយអាមែនតើបងសំឡាញ់ចាស័កសំតែម្ដងបងគ្រប់ប្រភេទម៉ូតូចាដៃគូមកគូនេះបងសំឡាញ់ចាស័កសំជាមួយនឹងគ្រប់ប្រភេទម៉ូតូដែលបងសំឡាញ់ចង់បានតែម្ដងអូហូយអាមែនតើកាប់ខ្លាំងមែនតើបងសំឡាញ់ចិត្តចង់បងរមួយយាយាទុកឲ្យអូនមួយផងអឺបងអើយបងចាអូខេចាំទុកយាយាឲ្យបងសំឡាញ់អីយ៉ាអូគាត់ថាអូខេទៀតនោះអីយ៉ាអែមខ្លាំងមែនតើបងសំឡាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ CB 150 CB 150 Series 018បងសំឡាញ់ដែលមានឆាបំពុលភ្លើង LED ក៏ដូចជាភ្លើងសំភ្លើងបាញ់ចែកដល់ឡាយបងសំឡាញ់លក្ខណៈពិសេសគឺអែមខ្លាំងមែនតើបងសំឡាញ់ចិត្តស្អាតពីក្បាលដល់ចុងជើងចាហើយឡាយដែលពណ៌ប្រភេទជាមួយនឹងប្រភេទម៉ូតូ CB 150 Series 018តម្លៃវាត្រឹមតែ3000ជាងរមូលតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះមិនថាបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបងរៀនបងជាប៉ូលីសបងជាទាហានបៃអមគឺបងអាចធ្វើការដាក់ពាក្យបងរមូលបានទាំងអស់ជាមួយនឹងហាងយើងជាមួយនឹងហាងប្រាក់សម្បត្តិសូមមកខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់បងសំឡាញ់ឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរពាក់ព័ន្ធជាមួយនឹងសមាគមបងរមួរយើងមានចាយចាយយាយាគាត់នៅធ្វើការឆ្លើយតបរាល់សំណួររាល់ខមមិនពុកម៉ែបងប្អូនតគ្នាតែម្ដងស័កសមតែម្ដងបងសំឡាញ់ចិត្តបងជីឡើងខេតឡើងភ្នំនិយាយតើមកអែបងសំឡាញ់អីយ៉ាអែមែនតើបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ CB 150 CB 150 Series 018របស់តាំងតែមួយខែ90ដុល្លារជាងអូខេម៉ូតូបន្ទាប់ទៀតយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូម៉ូតូអីគេហងជាមួយនឹងប្រភេទម៉ូតូយ៉ាងមហាអំធីនៅខាងនេះទៀតអូយយទៅកាប់ខ្លាំងអ្ហ៎បងចាម៉ូតូផ្នែក3សេរី20ល្បី3ម៉ែល្បីហ្មងអាចាល្បីសាហាវខូខៅតែម្ដងបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូចាយ៉ាងមហាអំធីម៉ូតូផ្នែក3កប់សេរីខ្លាំងមែនតែនបងសំឡាញ់ចិត្តអូហូយអែមែនតែនបងសំឡាញ់ចិត្តស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអឹមធីយ៉ាមហាអឹមធីសេរី020ម៉ូតូផ្នែក3កប់ខ្លាំងមែនតើអូខេឥឡូវខិតមកមុខមកអូហូយអែមខ្លាំងមែនតើបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូអឹមធីម៉ូតូផ្នែក3សេរី020សេរីចុងក្រោយបងអស់តែម្ដងបងសំឡាញ់ចាយើងមានគ្រប់ពណ៌នៅក្នុងស្តុកបងចង់បានពណ៌មួយណាសេរីមួយណាម៉ូដែលមួយណាអូខេបងកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិយើងមានគ្រប់ប្រភេទម៉ូតូគ្រប់ម៉ាកគ្រប់សេរីគ្រប់ម៉ូដគ្រប់ដែរបងជ្រើសរើសតែម្ដងចង់បងរមួយយាយាបានអត់បានបងបានមកយកមកបងចាបានមកយកមកបងសំឡាញ់សូមបញ្ជាក់ជាមួយនឹងប្រភេទម៉ូតូអឹមធីម៉ូតូផ្នែក3សេរី
2020សេរីចុងក្រោយបងអស់បងសម្លាញ់តែវាត្រឹមតែ3000ជាងតែប៉ុណ្ណោះរំលោះតាមតាមមួយខែ90ដុល្លារជាងបងចំណាយតាមតែមួយថ្ងៃ2ដុល្លារ3ដុល្លារឬក៏12000សម្រាប់ការបងប្រាក់ក៏បងបានម៉ូតូនេះយកទៅជិះបានដែរបងបងជិះបានមួយខែតែម្ដងលុយមិនថាបងធ្វើការតូចបងធ្វើការធំរាល់ស៊ីតូចរាល់ស៊ីធំរំលោះបានទាំងអស់សាក់សំគ្រប់វ័យតែម្ដងជាមួយនឹងប្រភេទម៉ូតូ MT មិនថាស្រីមិនថាប្រុសជិះបានទាំងអស់តែម្ដងបងC3 បងមួយខែម៉ានC3 បងខែ90ឡើងជាបង C6 600ឆានចូលផេកបងខតាមរយៈលេខទូរស័ព្ទបងឆានចូលផេកបងសម្លាញ់ចង់បានមួយដែរល្ងាចទៅយកហើយអូខេបងសម្លាញ់ល្ងាចចាំជួបគ្នាជាមួយនឹងប្រភេទម៉ូតូអូស៊ីMTបងសម្លាញ់សូមបញ្ជាក់តម្លៃវាត្រឹមតែ3000ជាងឬមួយតាមតាមមួយខែ90ដុល្លារជាងតែប៉ុណ្ណោះ90ដុល្លារជាងតែប៉ុណ្ណោះបងបានMT សេរី020យូរ៉ូជីមិនថាបងធ្វើការតូចធ្វើការធំរកស៊ីតូចរកស៊ីធំរមួលបានដូចគ្នាអូខេម៉ូតូបន្ទាប់ពីយើងសូមមហាជាមួយនឹងប្រភេទម៉ូតូនោះកែរៀងនៅខាងអ្នកកប់ដូចគ្នាបងសម្លាញ់នោះកែរៀង2ឯ5អូខេហើយនៅខាងនេះគឺជាប្រភេទម៉ូតូ CBR CBR 2ឯ5សេរី020បងសម្លាញ់ចិត្តអូខេឥឡូវឲ្យយាយជីហ្មងអត់តោះឲ្យយាយឡើងជីជុំគាត់មើលតាមម្ដងអូហួយអែមមែនតែនបងអែមខ្លាំងមែនតែនបងសម្លាញ់ចិត្តស្អាតកប់សេរីបងសម្លាញ់បងមើលតារូបបងមើលតារៀងបងមើលតដៃបងមើលតជើងបងចាំអែមឬក៏មិនអែមបងអូយលយខ្លាំងមែនតែនបងសម្លាញ់អូយសលេងសុវ័យសាហាវបងសុវ័យសាហាវខ្លាំងមែនតែនជាមួយនឹងប្រភេទម៉ូតូខេតអំដុកដុក2អាហារដុក2អាហារសេរីកាយរឿងជាគ្រៀងប្រែក017បងសម្លាញ់ស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងកញ្ញាយាយាចាជាមួយនឹងប្រភេទម៉ូតូចាដុក2អាហារសេរីកាយរឿងជាគ្រៀងប្រែកំឡុង2អាហារសូមបញ្ជាក់តម្លៃវាត្រឹមតែ3000ជាង3000ជាងបានដុក2អាហារយោជីបងជិះបានមួយខែចាំបងលុយបងឃើញសលេងហ្នឹងចាសួយខ្លាំងមែនតើបងសម្លាញ់កប់ខ្លាំងមែនតើបងសម្លាញ់ចិត្តស៊ីបអស់2អាហារមានបងអូខេស្អែកបងទៅយកមួយអូខេបងមកយកមកបងសម្លាញ់ស្អែកចាំជួបគ្នាបងសម្លាញ់ណាបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធមានចាចៃយាយាគាត់នឹងធ្វើការឆ្លើយតបតែម្ដងមើលមកគេផងមកគេស្មូសសហាយណាចាមកគេស្មូសសហាយខ្លាំងមែនតើបងសម្លាញ់ចិត្តអូខេយើងសូមបង្ហាញស៊ីឲ្យជុំគាត់មើលតែម្ដងឲ្យយាយាជិះជុំគាត់មើលតែម្ដងដាក់តាមការសំណូមពរចាឈប់ចុងក្រោយឲ្យយាយាបង្ហាញម៉ូតូមកឃ្លាំងតែម្ដងអូយកាប់មែនតើបងសម្លាញ់ចាបងដែររហមើលបងចាសាយខ្លាចចេះជិះម៉ូតូហ្នឹងណាតែបើយាយាចង់ឲ្យបោះបោះឲ្យបានមើលទៀតអូយលយមែនតើចា Fresh Seeger បងសម្លាញ់មែនលេខសោចមែនលុំលុំយកលុយហ្នឹងណាចាអូយបងឃើញហ៎ចាម៉ូតូដែលគាត់ជិះនៅម៉ូតូដែលគាត់ចាម៉ូតូដែលគាត់បង្អាញបងសម្លាញ់គាត់រត់គាត់ដាច់ហ្គែបងដោយសារអីចាគុណភាពម៉ូតូគឺគាត់អ្នកជិះគាត់ដឹងច្បាស់ឲ្យបងសម្លាញ់ចាខ្ជិលខ្លាំងមែនតើបងសមាជិកកុំភ្លេចជាមួយនឹងប្រភេទម៉ូតូ COS ហើយមិនថាស្រីមិនថាប្រុសឲ្យបងសម្លាញ់ស័កសមតែម្ដងបងសម្លាញ់ចិត្តបងឯងមើលឥឡូវមិញមនុស្សប្រុសមនុស្សប្រុសជីដុកមនុស្សស្រីឥឡូវមនុស្សស្រីជីតឯងនេះចាឥឡូវបងសាក់កាត់មើលមើលចាក្មេងស្រីអាយុ7ដល់10ឆ្នាំជីម៉ូតូ COS កំឡុងពេលអាហារជូនបងមើលចាហើយចោះតែតម្រងមនុស្សប្រុសបងគឺជាមនុស្សប្រុសបងពេញកម្លាំងអូខេចាបងកាត់មកមើលសម័យមើលមើលលយប៉ុណ្ណាបងសម្លាញ់ស្អី7ដល់10ឆ្នាំជិះជូនបងមើលចោះតម្រាំតែបងមនុស្សប្រុសពេញកម្លាំងអូយយាយទៅដាក់បានដាក់បានហ្មងបងសម្លាញ់ចាញ៉ាយបានញ៉ាយបានតែម្ដងបងសម្លាញ់ចិត្តបកខតាមរយៈលេខទូរស័ព្ទរបស់បងសម្លាញ់អត់ទោះជួយប្រាប់តម្លៃអំធីបន្តិចបានតម្លៃវា3000ជាងហៀខតាមរយៈលេខទូរស័ព្ទចាំឲ្យយាយប្រាប់ពីតម្លៃអូខេស្នាប់បេះដូងខតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់បងសម្លាញ់ដុកពីអាតម្លៃវា3000ជាងបងអូខេម៉ូតូបន្ទាប់ទៀតយើងសូមមកហាញជាមួយនឹងប្រភេទម៉ូតូ BMW K100 ជូនគាត់មើលតែម្ដងអូខេចាយើងដើរទៅរក BMW បងសម្លាញ់ចិត្តមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកដឹកម៉ូតូអូតូម៉ូតូអំប្រីយ៉ាម៉ូតូដាក់លេខម៉ូតូចង្កោះលេខគឺបងអាចធ្វើការដាក់ពាក្យបងរំលោភបានទាំងអស់ជាមួយនឹងហាងយើងហាងយើងដែលមានទីតាំងនៅនឹងបណ្ដោយផ្លូវរួមសាអូរិស័យអីយ៉ាអែមមែនតើបងសម្លាញ់កប់ខ្លាំងមែនតើបង BMW K100 បងពុកបងមើលតាភ្លើងភ្លើងវាបងសម្លាញ់ចាបើកមកមួយងឹតមុខដងឡាយបងសម្លាញ់ចាកប់សេរីចាសាហាវតែម្ដងបងសម្លាញ់ចាកប់ខ្លាំងមែនតើបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ BMW មានកម្លាំង 1000cc បងសម្លាញ់ 1000cc បងសម្លាញ់ចិត្តស្អាតខ្លាំងមែនតើហើយបងមើលតាឡុកម៉ាស៊ីនបងមើលតាដៃបងមើលតាជើងហ៎បងសម្លាញ់ចាម៉ាស៊ីនម៉ែដាំ BM brand BMW នៅលើនឹងបងចាសិនមិនសិនគឺបងដឹងហើយបងសម្លាញ់ចាហើយមានភ្លើងហ្វា2គ្រាប់ទៀតបងភ្លើងហ្វា2គ្រាប់អមសងខាងលោយខាងមែនតែនអីយ៉ាអូហូយបងឃើញហ៎បងកប់សេរីមែនតែនបងសម្លាញ់ចិត្តអូហូយអែមែនតែនហើយបើសលេងវិញបាញ់ໃຫយបងចាស្ដាប់មកពីសលេងហ៎បងសម្លាញ់អ
អំដំណាងឲ្យភាពអំណាចក្លាហានតែម្ដងជាមួយនឹងប្រភេទម៉ូតូ BMW តម្លៃវាត្រឹមតែ3000ជាងតែប៉ុណ្ណោះ3000ជាងបាន BMW កន្លង1000យន្តជិះបងសំឡាញ់រំលោះតាំងតាមមួយខែ100ដុល្លារជាងតែប៉ុណ្ណោះ100ដុល្លារជាងបាន BMW រីជីបងជីបានមួយខែច្បងលុយអូខេឥឡូវយើងសូមអរហានជាមួយនឹងប្រភេទម៉ូតូ CBR150 នៅខាងនេះដោយសារឲ្យ BMW សលេងវារឿងធំបន្តិចអញ្ចឹងយើងអត់ហ៊ានបង្ហាញជូនបងមើលអីចាដោយសារឲ្យគឺសលេងវាធំចាហើយជាមួយនឹងប្រភេទម៉ូតូ CB150 អត់បញ្ហាជាមួយនឹងកញ្ញាយាយាតែម្ដងបងសំឡាញ់ចាចង់ឲ្យជីបងសំឡាញ់ជីជូនបងមើលអូខេលោតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ CB150 សេរី018បងឃើញអីចាលក្ខណៈពិសេសរបស់វាគឺមានភ្លើងសុំភ្លើបាញ់ដាច់ចែកដល់ឡាយជាមួយនឹងភ្លើងបំភ្លឺផ្លូវលោតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ CB150 ស័ក្តិសមគ្រប់វ័យតែម្ដងមិនថាស្រីមិនថាប្រុសជីបានទាំងអស់ហើយតម្លៃវាត្រឹមតែ3000ជាងរួមមូលតាំងតែមួយខែ100ដុល្លារជាងតែប៉ុណ្ណោះมันមានតែប៉ុណ្្នឹងមួយបងនៅខាងនេះមានជួបងសម្លាញ់ឃើញហ៎ពួកខ្មៅពោះផេះដុំរៀបជួឲ្យបងរើសតែម្ដងបងដាក់ពាក្យចប់បងមកដល់រើសមកស្រឡាញ់រើសមកស្រឡាញ់រើសមកពេញចិត្តចាំយកចឹងទៅតោះតាំងណាមួយមិនពេញចិត្តកន្លែងណាមួយបងដូរថ្មីជួយប្រាប់ពីតម្លៃ CBR 2520តិចអូន CBR 2520កន្លង2500តម្លៃវាតាំតែ5000ជាងតែប៉ុណ្ណោះហៀរួមមូលតាំតែមួយខែ100តារាជាងបងចង់បានបងរੂរំបងកាន់ឯកសារមកដាក់មិនថាបងធ្វើការតូចបងធ្វើការធំក៏រំលងបានដែរអូខេឥឡូវយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ CB750 អីយ៉ាស់អែមកបងចាអត់ដែរឃើញម៉ូតូណាខ្ចីដល់ថ្នាក់ហ្នឹងឯងបងសំឡាញ់រូបរាងក៏ដូចដៃជើងចានិយាយទៅអែមែនតែនចាកប់ខ្លាំងមែនតែនបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ CB750 ហើយបើទៅងួនវាវិញបាច់ឯងបងនិយាយកប់ខ្លាំងមែនតែនបងធ្ងន់មែនតែនគ្រាន់តែមើលក៏ដឹងតែដឹងថាធ្ងន់ហើយបងចាកាចមែនតែនបងសំឡាញ់ចិត្តអូហូយអែមខ្លាំងមែនតែនហើយស័កសមជាមួយនឹងជ័យជ័យយាយាតែម្ដងបងសំឡាញ់បងស័កសម័យមើលបើសិនជាគាត់ជឿជាមនុស្សស្រីគាត់ជិះទៅកលិក Classic ឲ្យកលិកclassic លោតប៉ុណ្ណឹងហីបង classic វាមិនចេះ classic វាចេះ classic អូលោតខ្លាំងមែនតើបងសំឡាញ់ចិត្តបងឃើញហ៎ចាកប់មែនតើបងសំឡាញ់ចាមនុស្សស្រីបងសំឡាញ់ក៏ជិះលោតប៉ុណ្ណឹងចោះតម្រាំតែបងមនុស្សប្រុសគឺជាមនុស្សប្រុសបងសំឡាញ់ចិត្តចាពេញកម្លាំងបងសំឡាញ់ជិះទៅសង្ហាប៉ុណ្ណាញ៉ាយបានញ៉ាយបានតែម្ដងស្នប់ឯដងអូហូយលោតខ្លាំងមែនតើបងសំឡាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ CB750 យើងតំតកាត់ស្តុកមកថ្មីសម្បជាម៉ូតូក្រដាក់ពុនដាក់ឈ្មោះបងជាម្ចាស់ទី1តានីជូនបង2ឆ្នាំតែជូនបងរហូតដល់8មុខផ្លាក់លេខសាំងមួកពេញម៉ាសិនយាយតើមកសែតបងសំឡាញ់ចិត្តយាយតើបងចាំយកទៅជិះបងបងចង់បងរមូកក្បានចង់វាយដូក្បានចង់ទិញជារួយសិតក្បានតម្លៃវាត្រឹមតែ3000ជាងមកខលតាមរយៈលេខទូរស័ព្ទទាំង12000ចង់ដឹងច្បាស់អូខេខលជួបយាយាគាត់នឹងធ្វើការដោះស្រាយជូនបង CB150 មានបងតម្លៃវា3000ញ៉ោជាងនៅខាងណាទី250អំស្រះ07 08មានជួបមកតោះចង់បានមួយណាមួយយកមួយហ្នឹងពេញចិត្តមួយណាមួយយកមួយហ្នឹងអ្នកពាក់ឲ្យសលក់មិនបងអូខេដល់100000ឡាយបង100000ឡាយបើយកមកស្នាប់ឯដងអូខេនិយាយលេងឯងបងសំឡាញ់អើយសុំសាក់នន់ចាអូខេឲ្យយាយាជីនន់ចាមួយទៀតបងអូខេនន់ចានៅខាងនេះបងសំឡាញ់នន់ចាកន្លង300អូយាយទៅកាប់ខាងឯងជាមួយនឹងប្រភេទម៉ូតូនន់ចា300នន់ចា300បងសំឡាញ់អូយាយទៅកាប់ខាងណាបងសំឡាញ់ចាបងបើតកង់ពណ៌ទឹកមាសចារុំលិចដោយពណ៌ត្រួតចេកហាយឡាយដោយពណ៌ខ្មៅស័កសមតែម្ដងជាមួយនឹងចាចាយាយាជាមួយនឹងប្រភេទម៉ូតូនិនចា300និនចា300តម្លៃវាត្រឹមតែ2000ជាងរមូលត្រឹមតែ190ដុល្លារជាងតែប៉ុណ្ណោះរំលោះដែររក្សាការសម្ងាត់បងមិនចាំបាច់ចំណាយលុយកក់បងជិះម៉ូតូបានមួយខែច្បងលុយមិនថាបងធ្វើការរោងចក្រឬក៏បងធ្វើការសំណង់បងជាអ្នកអនាម័យឬក៏បងធ្វើការរោងចក្របងជាគ្រូបង្រៀនឬបងគឺជាប៉ូលីសជាតិហិង PM រំលោះបានទាំងអស់ជាមួយនឹងហាងយើងអូខេឥឡូវសូមឲ្យចាចាយាយាជិះជូនកត់មើលបន្តិចតែម្ដងអូខេអែមែនតើបងចាអូហូយកាចខ្លាំងមែនតើបងសំឡាញ់សលេងស្មូតស្មូតតែកាចអូហូយកប់សេរីខ្លាំងមែនតើបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូជាមួយនឹងប្រភេទម៉ូតូនិនចា300និនចា300កង់ពណ៌ទឹកមាសចាហើយឡើយដល់ពណ៌បៃតងតម្លៃវាត្រឹមតែ2000ជើងរមូលត្រឹមតែ1ខែ100ដុល្លារជាងអិច្ចអែពីអាហារមានបងសំឡាញ់បងខតាមរយៈលេខទូរស័ព្ទបងឆាចូលពេកឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរជាមួយនឹងប្រភេទម៉ូតូ Winner X Series 020បងសម្រាប់អីជាមួយនឹងប្រភេទម៉ូតូ Winner X Series 020រមូលត្រឹមតែ1ខែចា90ដុល្លារជាងតែប៉ុណ្ណោះបង
cái sắp tới này chưa mà bạn Vinna X series số nó phải giờ được chi bằng chi ban một hai cho bằng lui Vinna X series số nó phải số mà chạy mà tàu cột đặc quân đặt cho một bóng chơi mà cha tìm mua tiền để chụp bóng pin năm time chụp bóng rồi hỗ trợ đào bảng bảy một mình thả bóng thuật càng tốt thuật càng thông mở xịt tôi gọi xịt thông đủ bốn luôn bàn được kia chưa mua nào phải mà tàu chàng XE bây giờ sang bóng sầm lành XE bây giờ sang miền pin bàn chiêng miền bảy bàn chiêng chàng ban mua nam mà giờ mua năng sầm lành phân trận mua nam mà giờ mua năng bóng nói chung ai pick bóng nói đòn ai nói đòn nam bóng sầm lành chưa mua năng tin tăng hàng phố nói năng bật đầu lớp lớp sao ô để xây nói lớp lớp pin đọc buồn tiếng lên mùa rồi càng phải lên mùa rồi mà phải bấm sầm lành giờ hào hàng phải sầm lành chưa mua năng phải mà tô cao và gì sẽ phải buồn rồi sắp bấm buồn nói từ lại với tâm ta đập bảy quan chiêng mà tô còn đặt quân sâu đập đập bảy từ này chuẩn bóng pitch năm time chuẩn bóng rồi hốt đập đập bảy một mình thả bóng thua cả tôi thua cả thùng rossi tôi rossi thông được bóng được nè chưa muốn nó bảo vệ mà tôi chán lại khẳng lại được cái nè xe phía hà xe phía hà mà tôi còn tơ từ lại với tâm ta bảy quan chiêng buồn quan chiêng miền trung bóng thằng à bóng chọn ban bóng rùa bóng cầm ai cái sàn mà làm bóng mình thả bóng thua cả tôi thua cả thùng rossi tôi rossi thông được bóng ban thằng à chưa muốn nó bảo vệ mà tôi chán chưa muốn nó bằng phèn bắt đầu đục phía hà đục phía hà sắp xí xí bồ đục phía hà sắp xí xí sẽ đi cài riêng trực riêng phẹt ta lại viết tâm tay bay bọn chiêng rồi bố tâm tay một hai mùi rồi ta lại chiêng bằng đục phía hà giờ chi xí ở à xí ở ta lại viết tâm tay bằng bọn chiêng bằng kho tâm rồi dẫn đây chú sắp bằng chàn cho phẹt ok chưa muốn nó bằng phèn bắt đầu xí bảo xí xí xong nó phải ta lại viết tâm tay bạn bong chơi được cái gì bong chọn ban bong rùa ban bong căn ai cái sàn mà làm bong dùng miếng cột bọc phèn mặt tàu bong sầm lạnh mình tham bong chọn ban phi sạch sơn áp hay cha phi sạch sơn áp hay acrylic sơn áp hay cha dùng miếng chung bọt à acrylic sơn áp hay là một mặt hai cái sập lá phi sạch sơn áp hay là một mặt hai cái sập lá chiếm mùi rồi là sáng được cái gì chứ muốn nó bọc phèn mặt tàu không là scopi ai club đặt nơi khẳng một nắng tại lại về tâm tại pi bong chương rồi một tâm tại mặt hai ba sập lá chiếm a song sơn áp hay bong khơi nhé cha a song sơn học phải được mua tâm tam hai ba sập là chiêng tại bên nó hơi đầm lại viết tâm tại pi quan tờ chưa muốn nó phải mà tôi xui gì kinh nách series sơn học phải đầm lại viết tâm tái cha rồi mua tâm tam một hai hai sập đô la tại bên nó bàn nách sơn học phải giờ được chi chưa muốn nó phải mà tôi copy cha dương men chụp đó à mình tham mà tôi mình tham mà tôi thôi mà tôi thay mà tôi bắt tắt dương men chụp bọn à chưa muốn nó phải mà tôi xui chú bị sợi sơn áp hay mỗi dân miền trung bọn tặng bọn chọn man bọn ru run bọn can ai xa mà đã bà bò mình thả bọn thua can tôi bọn thua can thùng rossi tôi rossi thông rụp rụp bàn được nghe ai pì ở hạ bom mặc hai mán bom mặc hai cây sơn tản chiếc mùi rồi tản sờn chú mùi nông phẩm mà tôi ông mình kinh sợi sơn áp hay tầm lại việt tầm tại pì bọn chiếc rụp rụp tầm tại một hai bài sơn tản chiếc tại bọn nọ bom sơn tản chết chú mùi nông phẩm mà tôi si bì bom bò hà sơn si si sợi sơn áp hay ai chơi sai bóng chăng chúng mình nó phải mà tôi si bi cầm nặng bầm bò rồi ha sấp si si bầm bò ha rồi bầm bò rồi ha sấp si mà tôi gặp bồn tôm lẹ mò bị con cật nở bóng sầm lạnh sa bị bò đầu trong trường tam đó chúng mình nó phải mà tôi si bi hai rồng lúa tam tam một hai tam cây sấp từ nặng chieng tam nó bóng si bi bầm bò là hai giờ đấy chị xong bơ ca và gì ok hi chăm tích yên nè chăm tích ôn nó đã chung bóng mưa tam đó bóng sầm lạnh à sang số nó phải rồng lúa một hai ba sấp đà lá sấp pi số nó phải mưa rồng lúa một hai cây sấp đà lá rồng lúa dùng mà rồi dập pe một chín năm đo tập bốn chín năm bông can ai cái sao pi sờ lắc bông này rồi xí hi á ta xin nhận bằng sập phơi của xa can ai cái sao bay sờ lắc bông này cho cá hi á ta xin nhận bằng sập phơi của xa lịch cắt bánh chẹp rồi ha xong bị chết cho muốn nó bảo phải mà to khe thì âm đục pi à ha đục pi à ha sờ đi ca đứng chỉ riêng phe lại viết tâm tại bay con sáng rồi một tâm tại một hai cây sẽ đang chiêng tại bọn nó bông chọn bán bông ru ruan bông can ai cái sao mà đã máu hết nhập chặt ok nè chưa mua năm bảo phải mặt tôn cha bay rồi Kawasaki cha Kawasaki bông sầm lạnh miên bông nát cha hai chưa mua năm bảo phải mặt tôn nâng cha bay rồi nâng cha bay rồi ta lại viết tâm tay cha pi con chiêng tay bọn nó pi bọn chiêng bao ban nâng cha bay rồi giờ để chi bong chi ban một hai cha bằng lui mình thả bọn thưa ca rong cha rồi cả bọn thưa ca sầm nắng bọn sầm lạnh dương ắt pro can càng nghĩa một rồi bỏ bọn tê bọn sầm lạnh ắt tô miên bỏ so ắt mà tôi cái đại bọn sầm lạnh cha bọn trong mang mà tôi cái đại bọn sầm lạnh bọn chơi từ lẹ mạ lắm scopi ai club so nó phải mua miên bọn sầm lạnh cha miên hiền nào miên cha scopi ai club sầm lạnh so nó phải mua miên từ lại viết trong tay pi bọn chiêng rồi bộ tâm tai một hai phải sắp từ lại chiêng tai phần nó xong bị chết cho muốn nó phải mà tôi nhé anh em mini cả làng bây giờ sang bóng sầm này anh em mini cả làng bây giờ sáng ta lại viết tâm tái chà
bay bọn chiến pi bọn cá dương miền trung bon tặng ạ xe rôm lúa tầm ta một hai cây sắp đoàn trường ta bọn chưa muốn năm profe mà tô em ở chưa muốn năm profe mà tô winner Honda winner x series so nó phải sửa được chọn rồi làm lại việc tầm tay pi bọn cá bay bọn đá rôm lúa tầm ta một hai cây sắp đoàn chưa muốn năm profe mà tô si bỏ cha si bỏ series so nó phải tại việt nam tay một quan chương là bộ tâm tay một hai hai sáu năm bmw k mà rồi bóng sáu năm chả mà sun cup series tay mà đóng bóng sáu năm chả hai mươi mấy chưa bộ cb phải nè bóng chả chưa mỗi năm profe mà đâu bmw k mà rồi đầm lại việt nam tay bảy quan chương là bộ tâm tay một hai cây sáu năm chương tay phần nào chưa mỗi năm profe mà đâu chả cb mà rồi hai series sau đập làm bảy rung bộ một hai cây sáu năm chương được kia cb miền bóng hơi âm sa bộ phụ âm sẽ năng bộ phụ sĩ bì cha hay chúng muốn là bộ phê mặt tô khe âm đúng dương miền trung bọn tặng à đi bọn này nơi khả năng cứ dương miền được khả năng chẳng xin rạp bọn sợi bọn pro để có chọn mát ok bọn anh cho bà ca đọc bị bọn rồi bộ bàn sĩ bì mà rồi hai sở đi sâu đọc rạm bấy cha tại lại viết tâm tạ bấy bọn chương rồi bộ tâm tạ mẹ hai cây sắp đoàn chiêng chúng muốn là bộ phê mặt tô âm sẽ là bọn sẽ năng tại lại viết tâm tạ bì bọn chiêng đục phì ơi nơi khả năng tại lại viết bấy bọn chiêng trong số một kho tam rồi dạ lệ chủ sắp tăng đập pi propon nơi lơ ekran bong sam lành chnga muoy bong su muoy chnga pi bong su pi pepon chmuoy nang sava kam bor ru yeung me roy yak pe 1 chnam do te 5 chnam bong chong yo proman chnam ot panha asrai te lơ samaphep bong chmuoy nang pape motor cb kalang 7 a ha cha ruk rieng ko do che dai cheung cha em khlang man tae cb 7 a ha te lai viet trom tae 3000 chieng tae pano 3000 chieng ma cb 7 a ha yai te ruk rieng ko kap khlang bong cha đại trường vậy tôi cặp hàng à bông chè CB bấm pa là hàng sản bị ba đôi trong trường tay mà đong bông sầm lành xong bữa chè mà tôi đã đặt bồn đặt cho một bông chè mà cha tình muối mà tha bông bông rồi đuối đuôi con mà tha bông vài đôi vậy tôi mà xe bông sầm lành căn ai cả sao mà đã bông do mà tôi chị bàn vợ cả tôi thôi cả thâu mở xì tôi có xì thông được một bàn được kia cho muốn năng sầm lành cam bông rồi đuôi giống như rồi dập bên một năm đo tập năm năm bông trong do bấm mạnh năm ập bằng nhà hàng ở sài tây lấy sầm lành phi bảo bông chú muốn nằm profe mà tô nên cha chú muốn nằm profe mà tô winner cha dương miền trung bon tặng à bon chọn ban bon ru ruột bon can ai cái sang mà đã mà bon sầm lạnh ai ép pia ha nơi kháng này từ lại việt nam tại bay bon chiêng trong sầm lạnh bon bon này có mình chừng ngọc pẹp bon chú muốn nằm sầm lạnh cao bon rồng lúa sơ bon kho tam rồi dạ lê trụ sắp chẳng đập pi propon nở lửa ekrong bon sống thua cả bật lại từ trong này hiệp bon ở quân trang sầm lạnh ca like nâng ca share chun bon ai tại chân thay cha đó khi bon tơ nam một nát bon chuột tại sập sầm lạnh hẹn hẹn miệt ban prokop đời sập sầm lạnh ở quân chấm đẹp liền. Yeah.